ខឹងនឹងឪពុកម្ដាយអត់ទៅរៀនអត់ទៅរៀនអត់ទៅរៀននឹងមានន័យថាឈឺគាត់ឲ្យគាត់ឈឺចាប់ហ្នឹងគ្នាយើងធ្លាប់អញ្ចឹងដែរអត់ខឹងឲ្យងងអត់ទៅរៀនធ្លាប់ហ៎អើបងតំដៃផែផ្នោះត្រង់ហ្នឹងបើធ្លាប់ដូចគុណក៏ធ្លាប់ដែរណាដូចខឹងពុកម្ដាយម៉ាក់ប៉ាអញ្ចឹងខឹងងងក់គាត់អត់ទៅរៀនមានកូនខ្លះពេលខឹងនឹងតាម៉ាក់អញ្ចឹងវាយខ្លួនឯងធ្លាប់ហ៎វាយខ្លួនឯងទោះឯងមិនវាយខ្លួនឯងអញ្ចឹងខ្ញុំវាយប្រឈឺមកឯងកូនមកឯងនេះមកកូនឯងអត់ហ៊ានវាយម៉ែនឹងវាយខ្លួនឯងថាវាយកូនម៉ែហើយឈឺណាឈឺខ្លួនឯងអឺថ្ងៃនេះដូចពុកម្ដាយយើងតាម៉ាក់របស់យើងបខំយើងឲ្យទៅរៀនណាបខំអត់ដូចថាក្នុងចិត្តគាត់ហ្នឹងអស់អីអស់ទៅឲ្យតែកូនបានទៅរៀនណាសង្កេតឃើញទឹកចិត្តគាត់អញ្ចឹងអត់សង្កេតឃើញអញ្ចឹងហ៎មកហ៊ានឆ្លើយមកគ្នាយើងស្ងាត់ស្ងាត់ដល់នេះសិស្សសាលាបញ្ញាសាស្ត្រជាសាលាក្លាហានណាបងស្មាតធ្លាប់រៀននឹងដែរតើបងស្រាក្លាហានហើយសិស្សប្រចាំប្រកែប្រកែហ៊ានចេញតិចហ៊ានចេញយល់ប៉ុន្មានលើនេះដូចសភាបណែណែសង្ស័យតើលោកគ្រូប្រាប់ថាណែទៅកន្លែងហ្នឹងត្រូវទៅសភាបងនាំគ្នារៀនឆ្លើយបណ្ដោះសង្កេតឃើញពុកម្ដាយខ្លួនឯងមែនទេចង់ឲ្យយើងមករៀនចង់ឲ្យយើងជាប់ថ្នាក់ទី2ចង់ហីចង់ហីអូបងបងងក់ងក់ហិចតាមមីក្រូអីបងតិចបងងក់អមែនសង្កេតឃើញពុកម្ដាយមិនដែរគាត់ប្រឹងប្រែងមិនដែរឲ្យយើងមករៀនហ្នឹងណាចា៎ណាសង្កេតឃើញឲ្យពុកម្ដាយរបស់កណាខិតខំរកប្រាក់ដើម្បីមកឲ្យកណារៀនសូត្រឲ្យបានចប់ចុងសិក្សាហ្នឹងហើយប៉ុន្តែបងសង្កេតឃើញរាល់ថ្ងៃហ្នឹងមានអត់និយាយខ្លួនបងតណាសង្កេតឃើញសង្គមជាស្ដីរាល់ថ្ងៃហ្នឹងមានប្អូនខ្លះគាត់អត់ទៅសាលារៀនទេអត់ទៅសាលារៀនណាចា៎ប៉ុន្តែអូនពុនមានគំនិតថាមិនដែរថាវាផ្ទុយពីគំនិតរបស់ម្ដាយដែលចង់ឲ្យទៅរៀនដែរទេផ្ទុយគ្នាផ្ទុយគិតថាគាត់គិតតែមិនគាត់ទៅរៀនគាត់អត់ខ្វល់ខ្វាយពីម្ដាយគាត់ពេលដែលម្ដាយគាត់ខំរលុយឲ្យគាត់អត់បានគិតអ្វីដែរគាត់គិតដូចម្ដាយទេម្ដាយចង់ឲ្យកូនខំរៀនមានអនាគតល្អប៉ុន្តែគាត់បែរជាអត់យល់ពីចិត្តឪពុកម្ដាយគាត់កិច្ចសាលាអីចឹងទៅគ្នាប៉ុន្តែមិញបងឆ្លើយសរុបមួយថារៀនដើម្បីណាណាគេមិញរៀនដើម្បីណាគេចាគ្នាដំបងគេបំផុតតែរៀនដើម្បីណាគេរៀនដើម្បីខ្លួនឯងគ្រួសារនិងសង្គមជាតិហ្នឹងហើយខ្លួនឯងទៅបានមុនគេឬក្រោយគេមុនគេហ្នឹងហើយមុនគេយើងរៀនជាប់ពេលដែលយើងរៀនជាប់អាចចំណេះដឹងហ្នឹងយើងជាអ្នកបានទទួលចា៎បន្ទាប់មកពេលដែលយើងមានការងារល្អធ្វើមានកិត្តិយសមានតម្លៃអ្នកនៅទីខាងយើងទទួលទី2មែនទេអ្នកពុកម្ដាយទទួលទី2អស់មកយើងរៀនបានលេខ1យើងកិត្តិយសទៅពុកម្ដាយយើងទី2មែនទេប៉ុន្តែដំបងហ្នឹងណាអ្នកទទួលមុនគេខ្លួនឯងមុនដំបងគេហើយពេលដែលយើងមានវ័យប្រហែលជា25ឆ្នាំ30ឆ្នាំដែលយើងមានវ័យដល់ចេញធ្វើការងារហ្នឹងណារកកម្រៃបានតើថាវិការទាំងអស់ហ្នឹងនរណាដែលទុកដាក់ឲ្យយើងឬក៏យើងទុកដាក់ម្នាក់ពេលដែលយើងបាយចេញពីគ្រួសារទៅយើងទៅធ្វើការងាររកលុយរកកាក់អញ្ចឹងតែលុយហ្នឹងជារបស់យើងឬក៏របស់នរណាទេរបស់យើងផ្ទាល់មែនទេម៉ាក់ប៉ាអត់ដែលមកលុកលាន់ហ្នឹងអញ្ចឹងហ្នឹងបដោយើងទៅហើយពេលយើងមានគ្រួសារយើងមានកូនយើងទៅទទួលខុសត្រូវទៀតអាហ្នឹងទៅជាការងាររបស់យើងមួយទៀតពុកម្ដាយអាចរស់នៅជាមួយយើងបានប្រហែលឆ្នាំបាន100ឆ្នាំហ៎បានពាក់កណ្ដាលជីវិតនៃយើងអូខេល្អមែនទែនហើយចុះអត់មកតែពេលដែលយើងមានគ្រួសារយើងទៅរស់នៅជាមួយគាត់ទៀតឬក៏យើងទៅបែកចេញពីគាត់ទៅពេលដែលយើងមានគ្រួសារយើងនៅឲ្យគាត់ចិញ្ចឹមយើងទៀតឬក៏យើងទៅបែកចេញទៅរស់នៅតែឯងបែកចេញហ្នឹងអញ្ចឹងពុកម្ដាយនៅតែផ្ដល់ថវិកាដូចយើងនៅពីក្មេងទៀតទៅឲ្យយើងទៀតឬក៏មិនដែរអត់ទេអត់ទេអញ្ចឹងយើងទៅប្រឈមយើងទៅធ្វើម៉េចខ្លះព្រោះនៅខ្លួនឯងព្រោះនៅខ្លួនឯងអូខេអរគុណអបអរសាទរមួយណាតាប៉ិតបងប្អូនទាំងអស់គ្នាមានចម្លើយក្នុងចិត្តរួចហើយសម្រាប់ខ្លួនឯងណា
ថាអាត្មាអញរៀនដើម្បីនរណាគេប៉ុន្តែថ្ងៃនេះបើតាមសង្កេតមើលបងអូនដូចមិនមែនរៀនដើម្បីខ្លួនឯងមួយចំនួនធំគឺរៀនដើម្បីពុកម្ដាយទៅវិញពេលណាខឹងពុកម្ដាយអត់ទៅសាលារៀនហើយពេលណាពុកម្ដាយបង្ខំឲ្យទៅរៀនគិតសាលាឬក៏ទៅបោះម៉ូតូលេងសប្បាយអីចឹងទៅប៉ុន្តែចុងក្រោយពេលដែលយើងមានគ្រួសារយើងមានសាមីឬមានភរិយាពេលហ្នឹងពុកម្ដាយលែងនៅជាមួយយើងទៀតហើយបើទោះបីជាគាត់ឲ្យយើងក៏កាត់បន្ថយតែគាត់ឲ្យតិចតួចតាមដែលគាត់អាចជួយបានបើគាត់វ័យចំណាស់លែងធ្វើការងារបានថាវិការហ្នឹងគាត់លែងមកយើងទៀតហើយគឺគាត់ចិញ្ចឹមតែជីវិតយើងហើយពេលខ្លះគាត់ត្រូវការពឹងពាក់យើងទៅចិញ្ចឹមគាត់វិញផងមែនទេប្រសិនបើពុកម្ដាយចាស់ទៅកូនចេះតំណងគ្នាបោះបង់ចោលសង្គមនេះនឹងមានបញ្ហាតែម្ដងពីព្រោះនៅកន្លែងណាក៏មានមនុស្សចាស់ដែលគេបោះបង់ចោលដែរថ្ងៃនេះនៅទីក្រុងភ្នំពេញឃើញនៅតាមបណ្ដាញសង្គមតិចតិចឃើញគេយកពុកម្ដាយទៅដាក់បៀតវត្តបៀតកន្លែងសម្រាមកន្លែងសាធារណៈអីចឹងទៅអញ្ចឹងបើសិនបើសង្គមនេះកូនកូនបោះបង់ឪពុកម្ដាយសង្គមនេះនឹងសម្បូរអ្នកដែលទៅជួបបញ្ហាអត់ចំណីអាហារហើយនឹងរស់នៅជាលក្ខណៈអនាថានឹងច្រើនមែនទេបងអញ្ចឹងបានជាបងប្អូនខំរៀននៅថ្ងៃនេះគឺជាឱកាសល្អជាកងពន់ទី1ដំបូងគេបើឆ្លងកងពន់ទី1នឹងមិនបានទេអាចកងពន់ទី2កងពន់ទី1មានន័យថាយើងរៀនឲ្យជាប់ថ្នាក់ទី2រៀនប្រញ្ញាបត្រហើយបើសិនបើយើងមិនរៀនឲ្យជាប់ប៉ុណ្្នឹងទៀតទេកងពន់ទី2អាចទៅរកចំណេញដោយគេមិនត្រូវការសញ្ញាបត្រដូចជាប៉ះកង់ប៉ះកង់ឡានប៉ះកង់ម៉ូតូអាហ្នឹងឲ្យទៅរៀនចេះហើយមិនបាច់ចាំសញ្ញាបត្រក៏គេអាចធ្វើបានប៉ុន្តែបើនៅស្រុកគេសំបីតែកាត់កញ្ចក់ក៏ត្រូវការសញ្ញាបត្រដែរគ្មានសញ្ញាបត្រណែឯងមិនអាចធ្វើបានទេសំបីនេះអាចឆ្កឹះឯកជននេះអានឹងសិតតែបច្ចេកទេសគេពេតគេត្រឹមត្រូវត្រូវការសញ្ញាបត្រទាំងអស់ធ្វើរោមភ្នែកឬក៏សាក់អញ្ចើមឬក៏ស្អីស្អីត្រូវការសញ្ញាបត្រទាំងអស់គ្មានសញ្ញាបត្រអ្នកឯងមិនអាចធ្វើបានទោះបីអ្នកឯងចេះប៉ុណ្ណាក៏ដោយហើយពេលដែលមានសញ្ញាបត្រហើយអ្នកឯងត្រូវតែទៅចុះគេហៅចុះទីគេកន្លែងណានេះ business គេចុះឈ្មោះចូលក្នុងបញ្ជី business គេដើម្បីបង់ពន្ធចូលរដ្ឋណាអានឹងគឺតលយើងចុះបញ្ជីចូលរដ្ឋហើយពេលដែលយើងប្រកបការងារហ្នឹងយើងត្រូវតែបង់ពន្ធចូលរដ្ឋអញ្ចឹងរាល់ការងារទាំងអស់ត្រូវតែបង់ពន្ធចូលរដ្ឋអញ្ចឹងគ្នាយើងទាំងអស់គ្នារៀនរាល់ថ្ងៃនេះទៅតាំងចិត្តថាអាត្មាអញរៀនដើម្បីខ្លួនឯងហើយជាកងពន្ធទី1កងពន្ធទី2គឺទៅរកការងារដែលអត់ប្រើសញ្ញាបត្រហើយប្រើកម្លាំងហើយកងពន្ធទី3គឺមានន័យថាអានឹងយើងជ្រើសរើសយកខ្លួនឯងទៅជីវិតបែបណាតទៅទៀតអានេះសំខាន់មែនទែនអញ្ចឹងឱកាសសម្រាប់បងប្អូនទាំងអស់គ្នាល្អមែនទេបងប្អូនទាំងអស់គ្នាកើតមកមានម្ដាយមានឪពុកដូចគុណកើតមកក៏ព្រាម្ដាយព្រាឪពុកតាំងពីអាយុ10អាយុ7 8ឆ្នាំម្ដាយស្លាប់ដល់ពេលអាយុ16ឆ្នាំឪពុកស្លាប់បួសមកដល់ដល់រៀនតែលតោលមករហូតមកដល់ឥឡូវ30ឆ្នាំអញ្ចឹងប្រឹងប្រែងតែខ្លួនឯងឪពុកម្ដាយអត់នៅបាននៅជួយទៀតទេប៉ុន្តែបើប្រៀបធៀបជីវិតបងប្អូនវិញគាត់ថាបងប្អូនបើកភ្នែកឡើងបងប្អូនទទួលមុនដំបូងគេគឺថាវិការពីម្ដាយមកសាលារៀនទី2គឺបងមានម៉ូតូជិះមកសាលារៀនមានលុយចាក់សាំងដោយមិនចាំបាច់ខ្វល់ខ្វាយថាអូអញថ្ងៃនេះត្រូវលុយពីណាបានមកចាក់សាំងទៀតយើងមានធនាគារផងយើង2នាក់នៅពីក្រោយខ្នងផងយើងមែនទេបងហើយសម្លៀកបំពាក់វិញបងអត់បាច់ចាំខ្វល់ខ្វាយទៀតគាត់ណាម៉ាក់ខែឲ្យខ្ញុំចាស់ហើយខ្ញុំចង់បានអានេះមួយបើទោះបីជាពេលខ្លះម៉ាក់ប៉ាថាឲ្យទីទូចក៏ក្នុងនេះតែគាត់នៅតែទិញឲ្យយើងនេះសម្លៀកបំពាក់បងប្អូនជាសម្លៀកបំពាក់របស់មនុស្សដែលមានបុណ្យមនុស្សដែលគ្មានបុណ្យអត់មានលុយមកចូលសាលាកន្លែងហ្នឹងហើយស្លៀកពាក់បែបហ្នឹងបានហើយគណៈពេលដែលយើងកំពុងអង្គុយយ៉ាងសុបាយរីករាយនេះប្រហែលជាមានបងប្អូនខ្លះកំពុងអាចដើររើសអីហូបបងប្អូនខ្លះនៅកន្លែងអេតចាយដើររើសអាកាវដបទឹកសតដបអីយកទៅលក់ដូច្នេះយើងប្រៀបធៀបមកជីវិតរបស់យើងគឺសំណាងមែនទេណាបងយើងមានធនធានគេសម្រាប់ទីហ
ើយពីអាយុប៉ុណ្ណឹងរហូតដល់យើងរៀនជាប់ប្រហែលជាយើងត្រូវរៀនជាប់អ្នកខ្លះរៀនជាប់បាក់ឌុប12ឆ្នាំបរិញ្ញាបត្រ4ឆ្នាំហើយទៅបន្តអនុបណ្ឌិត2ឆ្នាំទៀតអ្នកខ្លះរៀនដល់បណ្ឌិតយកលុយពុកម្ដាយរហូតពុកម្ដាយបង់ឲ្យរហូតមានកូនខ្លះឲ្យពុកម្ដាយមានលទ្ធភាពល្អបញ្ជូនទៅរៀនដល់អូស្ត្រាលីហើយចំណាយអស់រាប់ម៉ឺនដុល្លារក្នុងមួយខែមួយខែក្នុងមួយឆ្នាំឆ្នាំដូច្នេះជាមហាសំណាងមែនទែនហើយនេះជាឱកាសដែលថាទន្ទឹមនឹងឪពុកម្ដាយម៉ាក់ប៉ាបើយើងធ្វើធៀបជាធនាគារជួយយើងយកពេលវេលានឹងប្រឹងឲ្យមែនទែនដើម្បីខ្លួនឯងបន្តិចទៀតគាត់អស់លទ្ធភាពជួយយើងហើយរងថ្ងៃហ្នឹងគាត់រោមកគាត់ហូបផងគាត់ជួយយើងផងប្រើប្រាស់ក្នុងគ្រួសាររោមកប្រើរោមកប្រើរោមកប្រើប៉ុន្តែដល់ពេលដែលគាត់ឈប់ធ្វើការងារកើតពេលហ្នឹងគឺមានន័យថាយើងត្រូវរស់នៅដោយខ្លួនឯងហើយកាតព្វកិច្ចរបស់យើងត្រូវចិញ្ចឹមគាត់វិញផងមិនរស់នៅតែខ្លួនឯងទៅដល់អត់មានតបគុណជាមួយគាត់វិញណារស់នៅខ្លួនឯងផងហើយតបគុណទៅវិញផងអានេះជាកាតព្វកិច្ចសង្គមហើយហេតុអីបានយើងត្រូវតបគុណចំពោះពុកម្ដាយយើងផងពីព្រោះគាត់ខំបោះទុនជាមួយយើងហើយគាត់ក៏សង្ឃឹមដែរថាពេលដែលគាត់ចាស់ទៅគាត់នឹងមានទុនហ្នឹងសម្រាប់មកជួយគាត់វិញហើយក៏អត់ត្រូវការម៉ូតូចាស់ចាស់អត់ត្រូវការទាំងបងអូនទៅទិញម៉ូតូឲ្យគាត់ជិះទិញឡានឲ្យគាត់ជិះជូនគាត់ដើរហាងទំនើបទំនើបទិញទូលាអំពាក់អីស៊ីវិល័យគេអត់ទេម៉ាក់ប៉ាវិញយើងអត់ត្រូវការទេអាយុគាត់60 70ឆ្នាំ80ឆ្នាំហើយប្រហែលជាគាត់ត្រូវការទៅថាព្រឹកឡើងបើកភ្នែកឡើងមានបាយឲ្យគាត់ហូបគាត់ត្រូវការតែប៉ុណ្ណឹងឯងតែឥឡូវនោះមានកូនខ្លះអត់មានលទ្ធភាពចិញ្ចឹមឪពុកម្ដាយហើយអត់មានលទ្ធភាពចិញ្ចឹមខ្លួនឯងទៀតហើយសម័យកាលនេះជាសម័យកាលអ្នកចេះដឹងបើយើងមិនរៀនបើយើងមិនចេះដឹងបងប្អូនពេលទៅរៀនមួយជីវិតកុំថាខ្ញុំកើតក្នុងតកូលអ្នកមានខ្ញុំ20ម៉ាក់ប៉ានៅពីក្រោយខ្នងរហូតនៅប្រទេសអាមេរិកចុះលើកឧទាហរណ៍នៅប្រទេសអាមេរិកចុះមានអ្នកបដាល់ដែលរកលុយបានចំណូលរាប់លានដុល្លារមានអ្នកចម្រៀងដែលរកចំណូលបានរាប់លានដុល្លារប៉ុន្តែដោយសារតែគាត់មានអត់គំនិតអត់កើតគាត់ប្រព្រឹត្តអបាយមុខទីបំផុតគាត់ក៏លះបង់ឯទ្រព្យសម្បត្តិទាំងចោលអស់លីងមកហិនហោចអលីងមកអបាយមុខព្រោះគាត់ធ្លាក់មកក្រៃក្រោវិញបានដូច្នេះយើងកុំឲ្យគិតថាខ្ញុំកើតក្នុងតកូលអ្នកមានហើយប្រហែលជាខ្ញុំអត់អីខ្ញុំកើតក្នុងតកូលដែលម៉ាក់ប៉ារបស់ខ្ញុំមានមុខរបរខ្ញុំអត់អីមិនខ្ញុំពឹងម៉ាក់ប៉ារបស់យើងពិភពលោកគឺគ្រប់យ៉ាងអត់ទៀងទាំងអស់បងអត់ទៀងទាំងអស់នៅសម័យព្រះមានសទ្ធិម្នាក់គាត់កូនអ្នកមានខ្លាំងមកគាត់ជាកូនសទ្ធិអ្នកមានប៉ុន្តែឪពុកម្ដាយថាយើងមានទ្រព្យសម្បត្តិរហូតដល់80កោតហើយកុំឲ្យកូនយើងរៀនអីឲ្យដើរទៅសុបាយស៊ីផឹកសុបាយទៅហើយមានដោតន្ត្រីលេងច្រៀងរាំរបស់យើងហ្នឹងហើយថាដើររាំបាសកន្លែងណាកន្លែងនេះអញ្ចឹងសម័យហ្នឹងរបៀបដូចថាគេច្រៀងលេងរាំកន្លែងណាឲ្យទៅកន្លែងហ្នឹងទៅហើយគិតតែរឿងសុបាយទេព្រោះប្រាក់80កោតមិនតិចទេណាហើយក្រោយមកគាត់បានទៅដណ្ដឹងកូនកំមុំគេមួយកូនហ្នឹងកូនសទ្ធិដែរហើយមានប្រាក់80កោតដូចគ្នាដែរតែកូនហ្នឹងអត់បានរៀនដូចគ្នាអត់ចេះអក្សរអត់ចេះអីអញ្ចឹងរបៀបអញ្ចឹងអត់ចេះអត់អីអត់ដឹងអីទាំងអស់អត់បានរៀនសូត្រចេះចំណេះអីទេព្រោះនៅឃើញតែប្រាក់លុយខ្លួនឯងច្រើនហើយ80កោតបូក80កោតប្រមាណដែរណា160កោតដល់ពេលក្រោយមកដោយសារតែគាត់អត់ចេះរស់ស៊ីថ្ងៃមួយគាត់ព្រៀបអពេពីពេអីបានគ្នាជាគ្រួសារហើយពុកម្ដាយស្លាប់ចោលអស់នៅសល់2អ្នកប្តីប្រពន្ធប្រាក់160កោតដល់អញ្ចឹងថ្ងៃមួយហ្នឹងគាត់នឹងធ្វើដំណើរចូលទៅកលបរិជាដល់ដើរទៅតាមផ្លូវទៅជួបអ្នកផឹកស៊ីនៅតាមកន្លែងផ្លូវចូលទៅហ្នឹងអ្នកផឹកស៊ីគេភាសាគ្នាថាបើសិនជាបបួលកូនសថ្ៃនេះឲ្យផឹកស៊ីជាមួយយើងបានមិនចេះខ្វះរបស់ហូបចុកទេបើកូនសថ្ៃគេអ្នកមានណាហើយដល់អញ្ចឹងទៅបបួលទៅអនុថាអេខ្ញុំអត់ផឹកទេហីទឹកនេះឆ្ងាញ់ណាស់នេះទឹកនេះទឹកក្នុងពិភពលោកនេះគ្មានអណត្តិឆ្ងាញ់ជាងទឹកនោះទៀតណាយើងថាអេអានេះទឹកបៀអញ្ចឹងថាទឹកពិសេសទឹកស្រាដល់អញ្ចឹងទៅថាមិនទេដល់ពេលបបួលចុះបបួលឡើងថាឥឡូវខ្ញុំក្រេបតិចមកដល់ពេលក្រេបទៅអាទឹកសូរ៉ានឹងចូលទៅវាជ្រាបដល់ជើងថ្មិញណា
ហើយហុចរបស់ខ្លែមទៅទៀតទៅដាក់ទៅដូចចាប់ឆ្ងាញ់បណ្ដោយអាយ៉ាអីមិនដែលប៉ះសោះអាទឹកស្រានេះហើយប៉ះរបស់ខ្លែមទៅទៀតទៅគ្រូខនដឹងហើយញ៉ាំហ្នឹងដូចឆ្ងាញ់ហ្មងអាចថាទៅប៉ុន្តែមិនដែលដឹងដែរហ្នឹងហើយដល់ថាឆ្ងាញ់អញ្ចឹងតាំងពីថ្ងៃហ្នឹងមកចាប់ផ្ដើមរាប់អានអ្នកផឹកបណ្ដោយហើយដល់ពេលផឹកខ្លែមផឹកហើយវាត្រូវការរបស់ខ្លែមតែត្រូវការរបស់ខ្លែមហើយវាត្រូវការដូរតន្ត្រីមែនទេតើអត់មានការ៉ាអូខេអត់មានច្រៀងរាំវាមិនសប្បាយដល់អញ្ចឹងទៅជួលគេមកច្រៀងរាំរាំហើយអាណារាំស្អាត10កហបណៈ20កហបណៈ30កហបណៈហុចអស់លុយខ្លួនឯង80កោតអស់80កោតទៅយកលុយប្រពន្ធ80កោតទៀតផឹកស៊ីហុចផឹកស៊ីហុចអាណារាំស្អាតអាណាស្អាតស្អាតអីហុច160កោតអស់លីងហើយដល់ចុងក្រោយលក់ផ្ទះលក់ផ្ទះលក់ដីតែលក់ផ្ទះហើយអាដីនៅខាងក្រោមមិនដែលនៅទៅទាំងអស់លក់ផ្ទះលក់ដីនាំប្រពន្ធដើរសុំទានគេហើយដល់ពេលដើរសុំទានទៅសុំគេអត់សូវបានទៅជ្រកនៅកន្លែងខំសេវ័តលោកមន់បិណ្ឌបាទទៅលោកឆាន់សល់អញ្ចឹងលោកប្រមូលទៅហើយឲ្យគាត់ពីរអ្នកនឹងហូបតែហើយព្រះសម្មាសម្ពុទ្ធថានេះបើគាត់ប្រឹងប្រយុវ័យបើក្មេងៗគាត់បានមានដំបងហើយគាត់ខំប្រឹងរស់ស៊ីគាត់ខ្លាចទៅជាសេដ្ឋីលេខ1ក្នុងប្រទេសហ្នឹងប៉ុន្តែគាត់ខ្ជិលហើយបើវ័យទី2ក៏នៅក្នុងក្រន់បើវ័យទី3ក៏នៅក្នុងក្រន់ឥឡូវនឹងអត់ប្រឹងអីទាំងអស់អាទ្រព្យសម្បត្តិក៏រលាយបន់ខ្លួនឯងដែលឲ្យទ្រទ្រង់ទ្រព្យសម្បត្តិក៏អស់ទៅបណ្ដោយហើយទ្រព្យសម្បត្តិដែលយើងមាននេះណាបងបើសិនជាបន់យើងអស់ទ្រព្យសម្បត្តិហ្នឹងអត់នៅជាមួយយើងណាអ្នកខ្លះសម័យមុនយកមាសទៅកប់ទុកនៅប្រទេសឥណ្ឌាក៏ថាមានសម័យព្រះគាត់មានមាសច្រើនចឹងអត់មានធនាគារទុកគាត់យកទៅកប់ទុកហើយពេលណាដែលបន់គាត់អស់ទៅអាទ្រព្យសម្បត្តិហ្នឹងវាដូរកន្លែងបណ្ដោយបើមិនដូរកន្លែងទេគឺមាននារាផ្សេងដែលមានបន់ជាមួយនឹងទ្រព្យសម្បត្តិហ្នឹងមកជីកឃើញទ្រព្យសម្បត្តិហ្នឹងក៏យកទ្រព្យសម្បត្តិហ្នឹងតែឬក៏មិនចឹងទេត្រូវចោលប្លន់ដាក់ខ្លះទៅកប់បៀតឲ្យដីម៉ត់ច្រាំងសមុទ្រទៅដីបាក់ទៅវាទៅអស់លេងទៅដូច្នេះបន់ហ្នឹងវាជួយទ្រទ្រង់ឲ្យទ្រព្យសម្បត្តិហ្នឹងដែរអញ្ចឹងបានជាមានទ្រព្យសម្បត្តិហើយត្រូវយកមកប្រើប្រាស់ឲ្យបានល្អអញ្ចឹងមកពុកម្ដាយជួយធ្វើបន់ធ្វើទានជួយសង្គមជាតិដើម្បីអីដើម្បីកិត្តិយសនិងតម្លៃសម្រាប់ខ្លួនយើងអានឹងជួយទ្រទ្រង់ឲ្យយើងនៅជាមួយការងារល្អនៅជាមួយជីវិតល្អអានឹងសំខាន់មែនទែនណាអញ្ចឹងសរុបសេចក្តីឡើងវិញណាបងប្អូនអរគ្នាអឺត្រូវតាំងចិត្តថាអាត្មាអញប្រឹងរៀនរាល់ថ្ងៃដើម្បីខ្លួនឯងបើអាត្មាអញមិនរៀនឲ្យចេះទេថ្ងៃក្រោយអាត្មាអញវេទនាដឹកគុណបើមិនប្រឹងរៀនទេដឹកគុណក៏គ្មានឱកាសបានមកអង្គុយកាន់បានមីក្រូនោះបងប្អូនអរគ្នាដែរមែនទេបងប្អូនមិនសិតតែមានឱកាសទេហើយបងប្អូនក៏ដូចគ្នាដែរយើងខ្ញុំរូបស្អាតដូចខ្ញុំចាំប្តីខ្ញុំជួយចាំអរេបងណាប្តីហ្នឹងក៏មិនប្រកាសថាឆ្លាញ់យើងពេញលេងពេញលក្ខណៈដែរតែយើងគ្មានចំណេះដឹងគ្មានទ្រព្យសម្បត្តិគ្មានលុយគ្មានប្រាក់ចំណូលក្នុងគ្រួសារគេមើលងាយយើងណាមនុស្សប្រុសក៏ដូចគ្នាដែរតែបងអូនមេគ្រួសារបងអូនគ្មានចំណេះដឹងគ្មានរកប្រាក់ចំណូលបានទេក៏បងអូនគ្រោះថ្នាក់ដែរនេះប្រហែលថ្ងៃនេះបែកថ្លៃបែកធ្លាយបែកថ្លាយបែកធ្លាយសារឆ្លោះគ្នាប្តីប្រពន្ធខឹងរឿងថវិកាណារកថវិកាមកអត់បានគ្រប់ថ្លៃបង់ផ្ទះបង់ទឹកបង់ភ្លើងកូនរៀនហើយរមមកហើយនៅអាដកភេរយយកទៅនេះយកទៅនោះឲ្យនេះឲ្យនោះអញ្ចឹងណាចឹងក៏ដកយកទៅប្រើក្នុងនេះត្រូវទេប៉ុន្តែដោយសារតែគ្រួសារវាអត់ដល់អញ្ចឹងអាថាវិការដកទៅទៀតធ្វើឲ្យគាត់មានកំហឹងឆ្លោះនៅក្នុងគ្រួសារតែម្ដងកុំថាស្នេហាស្មោះស្ម័គ្រប៉ុណ្ណាក៏ដោយតែអត់អីហូបហើយឆ្លោះនៅរងហើយអូនជឿអញ្ចឹងអត់តែអត់អីហូបហើយកពុលមុខហើយមុនដំបូងនៅស្រឡាញ់គ្នាបងស្រឡាញ់អូនអូនស្រឡាញ់បងស៊ូស្លាប់ដើម្បីអូនណាក៏ណដែងណែបានកូនមួយមកអត់មានលុយទិញទៅដោះឲ្យរត់ចោលគេបាត់ហើយបងស្រឡាញ់អូនស្បត់ស្បែងទៅលួចដកជើងធូបពីកាលមិនដឹងផងបងប្អូនសិស្សស្រីទៅខ្លះនាំគ្នាទៅស្បត់តែកន្លែងទេវតាអ្នកតាហ្នឹងទៅដោតជើងធូបដល់ពេលយើងចេញផុតមកហើយបងសុំទៅនោះបន្តិចតាមទៅលួចដកជើងធូបប្រយ័ត្នប្រយែងគ្នាយើងស្រីស្រីនៅប្រុសហ្នឹងទៅ
ទុកចិត្តប្រមាណហ្នឹងមើលមុខហើយណាសែនព្រេនរីអត់ទេអត់ទេណាសិតតែគេគេហៅអីផ្ទុយព្រេនរីអីគេសុភិបរោះណាហ្នឹងហើយឡោះមែនទេបងណាឥឡូវដូចគុណនិយាយប៉ុណ្ណឹងណាហើយលើកម្លាំងចិត្តណាអបអរសាទរជាមួយនឹងបងអូនដែលបងអូនមានឱកាសបានរៀនហើយបងប្រឹងប្រែងរៀនហើយមួយទៀតចំណេះដឹងនឹងជំនាញមិនតន់គ្រប់គ្រងឲ្យជោគវាសនាយើងបានជោគជ័យ 100% ទេគុណធម៌មួយទៀតសំខាន់គុណធម៌សីលធម៌នេះដូចថ្នាក់បណ្ដោះគុណធម៌នេះណាហេតុអីបានយើងត្រូវរៀនគុណធម៌មួយទៀតមនុស្សដែលអាចខ្លាយទៅជាអ្នកមានហើយធ្លាក់មកជាអ្នកក្រវិញឥឡូវនេះយើងមើលនៅក្នុងសង្គមយើងគ្រូសំភ័យតោះណានិយាយបែបប៉ះប៉ល់ដូចគ្រូជោគជ័យឬក៏អ្នកបង្រៀន business រស់ស៊ីអីផ្សេងៗរងថ្ងៃនេះគាត់មានចំណេះដឹងគាត់មានកម្រិតបង្កើត business ប៉ុន្តែចុងក្រោយគាត់ទាំងអស់គ្នាហ្នឹងឥឡូវហ្នឹងទៅនៅក្នុងគុកទាំងអស់មូលហេតុអីពីព្រោះគាត់គ្មានគុណធម៌គាត់គ្មានសីលធម៌នេះដូច្នេះមនុស្សយើងដែលគ្មានគុណធម៌សីលធម៌មានចំណេញខ្ពស់អាចតដែតដល់កំពូលហើយក៏អាចធ្លាក់មកក្រោមវិញបានដោយសាររឿងគុណធម៌ហ្នឹងអាគុណធម៌ហ្នឹងដូចអ្នកបើកកប៉ាល់ណាហើយដល់តែពេលទូកហ្នឹងដូចជាចំណេញអញ្ចឹងយើងមានទូកហើយប៉ុន្តែបើទូកហ្នឹងឬក៏កណូតឬក៏សំពៅហ្នឹងទៅនៅកណ្ដាលទន្លេបើអត់មានអ្នកបើកទេអាទូកហ្នឹងវាមិនដឹងទៅណាទេវាណែតាមទឹកលោកអីមិនអញ្ចឹងតែដល់ពេលមានអ្នកចកោតគឺជួយតម្រង់ទៅថាឥឡូវចង់ទៅណាចង់ទៅខ្មែរឬក៏ចង់ទៅថៃឬក៏ចង់ទៅអាមេរិកចង់ទៅណាគឺមានន័យថាអ្នកកាច់ចកោតនឹងតម្រង់ទៅទៅដែរទៅតែម្ដងអញ្ចឹងបើយើងមានចំណេញហើយយើងអត់មានអាគុណធម៌នេះទេដូច្នេះអាចំណេញហ្នឹងវាទៅធ្វើបាបគេវាទៅធ្វើអំពើអាក្រក់ផ្សេងៗគ្រប់កន្លែងហ្នឹងអស់យល់ទេបងតែបើមានគុណធម៌វាជួយតម្រង់ទិសដៅថាឥឡូវនេះយើងក៏រងថា10ឆ្នាំទៀតយើងនឹងអភិវឌ្ឍជីវិតយើងទៅដល់ដំណាក់កាលណាហើយអាដែលអភិវឌ្ឍជីវិតយើងទៅដល់ដំណាក់កាលណាហ្នឹងបើពឹងលើតែចំណេញមួយមុខវាទៅអត់ដល់ទេវាទៅពឹងលើគុណធម៌អ្នកខ្លះទៅបានតែ5ឆ្នាំដោយសារតែបោកប្រាស់គេប្រាជ័យប្រដែរមែនទេអញ្ចឹងបានជាចំណេញដែលយើងរៀនរាល់ថ្ងៃឯកទេសយើងរៀនថ្ងៃហ្នឹងត្រូវតែបោកជាមួយនឹងគុណធម៌នឹងដាច់ខាតតែម្ដងនេះបងរៀនថ្ងៃមុខវិជ្ជាគុណធម៌នឹងសំខាន់មែនទែនបងប្អូនហើយរៀនឲ្យណូតទុកមិនមែនរៀនគ្រាន់តែដឹងណារៀនឲ្យណូតទុកអានេះខ្ញុំធ្វើថ្ងៃមុខខ្ញុំធ្វើបានខ្ញុំទៅធ្វើអញ្ចឹងណូតទុកបើគ្រូបរៀនមកថាឲ្យចំណុចនេះខ្ញុំទៅធ្វើអាចចំណុចនេះខ្ញុំត្រូវធ្វើហើយត្រូវហ្វឹកហាត់រាល់ថ្ងៃពីព្រោះនៅពេលណាដែលយើងមិនធ្វើវារាល់ថ្ងៃទេយើងអត់ទម្លាប់ទេតែបខំខ្លួនយើងឲ្យខ្លាយទៅជំនួសល្អបណ្ដោយមិនអាចបានទេតោះហ្វឹកហាត់រាល់ថ្ងៃហ្វឹកហាត់តិចទៅយើងថ្នាក់ហើយពេលដែលយើងថ្នាក់ហើយពេលដែលយើងគិតអីពេលដែលយើងធ្វើអីអាហ្នឹងវា reflect ទៅរកខាងផ្លូវល្អហ្នឹងច្រើនជាងផ្លូវអាក្រក់អានេះរឿងសំខាន់ណាបងហើយបងប្អូនទាំងអស់គ្នាសិតតែមានទឹកដៅហើយតែចង់ធ្វើពេទ្យបងខ្លះចង់ធ្វើតាហានចង់ធ្វើគ្រូណាហើយដើម្បីឲ្យដល់អាហ្នឹងបានបងប្អូនត្រូវរៀនយកជំនាញហើយជំនាញហើយតែគួបផ្សំទៅនឹងគុណធម៌មួយទៀតអាគុណធម៌ហ្នឹងដើម្បីផ្សារភ្ជាប់ខ្លួនឯងទៅនឹងសង្គមផ្សារភ្ជាប់ជាមួយពុកម្ដាយផ្សារភ្ជាប់ជាមួយនឹងបងប្អូនផ្សារភ្ជាប់ជាមួយមិត្តភ័ក្តិផ្សារភ្ជាប់ជាមួយនឹងអ្នកជុំវិញខ្លួនយើងទាំងអស់ទោះហើយថាតំណាក់តំណងល្អណាហើយពេលដែលយើងមានតំណាក់តំណងល្អហើយអានឹងជួយរុញយើងទៅណាពីព្រោះចំណេញតែមួយមុខមិនអាចរុញយើងដល់កន្លែងជោគជ័យបានទេណានឹងស្មើសុំបញ្ចប់ប៉ុណ្ណឹងចឹងខ្លាចលោកប្អូនមានសំណួរអីបើពេលវេលាយើងខ្លីប៉ុណ្ណាអូនហ្នឹងហើយឥឡូវសោដល់វគ្គសួរដល់គុណវិញចង់សួរអីណាសួរស្រាលស្រាលបានដល់គុណឆ្លើយត្រូវសំណួរចាស់កុនម្ចាស់កុនម្ចាស់រងកុនណាកុនម្ចាស់ជាបាទសោះស្វាគមន៍ថ្វាយថ្វាយអង្គមដឹកគុនថាថាមកថ្វាយអង្គមដឹកគុនហ្នឹងហើយស្រួលស្រួលថាចឹងហើយខ្ញុំសោះស្វាគមន៍មានសំណួរចង់សួរដឹកគុនថាតើត្រូវធ្វើដូចម្តេចដើមយើងអាចតបស្កាត់នៅតបនៅសតារមរក្សាចិត្តកុំឲ្យខឹងមួម៉ៅអត់ចិត្តឬមិនសប្បាយចិត្តនៅពេលដែលយើងជួបប្រទះរឿងដែលមិនល្អសោះថ្ងៃអូខេអរសួរបងប្អូនដល់មែនទេដៃហៅអស់សាទរមក
អឺតែយើងធ្វើម៉េចដើម្បីទុកអារម្មណ៍ពេលដែលខឹងហ្នឹងកុំឲ្យវាកើតមានតទៅទៀតហើយឬក៏យើងអាចយើងនិយាយភាសាថាយើងអាចគ្រប់គ្រងវាបានភាសានេះគឺល្អមែនទែនពីព្រោះគ្មានណាម្នាក់ក្នុងលោកនេះក្រៅពីព្រះរហន្តក្រៅពីព្រះពុទ្ធអត់មានសេចក្តីខឹងមិនមានទេហើយក៏យើងមិនអាចបង្កប់ថាកុំឲ្យវាកើតឡើងបានដែរសូម្បីតែដឹកគុណនៅលោកហ្នឹងក៏ដឹកគុណមានណាកំហឹងនឹងដូចគ្នាពេលដែលធ្វើអីមិនស្រួលចិត្តដឹកគុណក៏តែងតែខឹងដូចគ្នាចឹងដែរប៉ុន្តែដែលវាខឹងហើយតែយើងត្រូវគ្រប់គ្រងវារបៀបមិនអាហ្នឹងមានវិធីច្រើនយ៉ាងតែម្ដងទី1វាកើតឡើងពីការហ្វឹកហាត់ពីព្រោះមិនអាចថាចាំខឹងសិនចាំដោះស្រាយទេជាងការអត់មកតែខឹងភ្លាមពឹកយើងមានគ្រប់គ្រងផ្នែកបានណាដូចករណីបាញ់សម្លាប់បងប្រុសបងស្រី2នាក់ប្រហែលថ្ងៃហ្នឹងចឹងគឺមានន័យថាមានអ្នកណាទទួលស្គាល់គាត់បានពេលខឹងមកភ្លាមដូច្នេះការហ្វឹកហាត់នេះជារឿងសំខាន់ហ្វឹកហាត់តាមរយៈអីបងរៀនស្ដាប់ធម៌ណាស្ដាប់បើថាស្ដាប់ធម៌ជ្រៅជ្រៅមិនយល់ទេស្ដាប់ដូចគុណគូសុភាពស្ដាប់ណាព្រះអង្គណាដែលនិយាយបញ្ហាសុខភាពផ្លូវចិត្តនឹងរៀនស្ដាប់ទៅដើម្បីឲ្យចិត្តនឹងរៀនហ្វឹកហាត់ពេលដែលអីមកខឹងភ្លាមពុបដល់ពេលវាចូលមកភ្លាមពុបអានេះវាຕົកបដ ாய் វាមានរនាំងຕົកដូចបងអូនតែច្បាំងអញ្ចឹងមិនអាចថាដល់ពេលចាប់ដើមច្បាំងគ្នាទាញដាវភ្លើភ្លាមពុបយើងរស់ចុងខែឡាញ់នៅណាមែនទេកំងខែលគេពុបមិនមែនទេយើងត្រូវកំងមុនមិនអញ្ចឹងហ៎កំងមុនឲ្យបានយកខែលមករៀនសមច្បាំងឲ្យបានយើងអាចយកទៅប្រើប្រាស់បានអញ្ចឹងពេលដែលច្បាំងភ្លាមយើងមានខែលឹងភ្លាមអញ្ចឹងពេលដែលរឿងអីមួយដែលនាំឲ្យយើងខឹងភ្លាមយើងទៅទុបវាពីខាងក្នុងមកបានភ្លាមទាំងឡងវារេផ្លេចរត់មកទុបបណ្ដោយអាហ្នឹងបញ្ហាទី1បញ្ហាទី2គឺការចម្រើនមេត្តាព្រហ្មវិហារធម៌អានេះល្អមែនទែនណាព្រហ្មវិហារធម៌ហេតុអីបានជាទម្លាប់ចាស់សោតធម៌នមស្ការហើយតែងតែសັບពេសត្តាវេរិយហោនតុសកតាហោនតុនិតកាហោនតុសមិស័តទាំងឡាយរួចចាប់ពីពីវេរិយនឹងគ្នាគឺដើម្បីដាស់បន្ទុកចិត្តរបស់យើងនៅពេលណាដែលចិត្តយើងមានពីវេរិយមានកំហឹងខឹងយើងគេយកលក់ទេថ្ងៃណាយើងខឹងមកប៉ាគេលក់អត់គេលក់ឯងខឹងបងប្អូននេះគេលក់ស្រួលទេដូចអត់លក់ណានៅសាប់សល់រត់ទៅដាល់គេម្ដាយពុបរត់មកវិញបាត់ធ្វើក្រឹបអាហ្នឹងបានអស់ចិត្តមែនទេបងហ្នឹងហើយអញ្ចឹងអាមេត្តានេះអាក្តីស្រឡាញ់នេះអានេះជារបស់ដើមដំបូងគេបើមានមនុស្សណាម្នាក់ដែលយើងស្រឡាញ់តែយើងហ៊ានទាញកបិតទៅកាប់គេទេហ៊ានអត់តែបើមនុស្សយើងដែលយើងស្អប់ខ្លាំងដែលយើងខឹងខ្លាំងយើងហ៊ានទៅឡាប់គេទេហ៊ានអត់ហ៊ានណានេះបងអូនអត់តន់ខឹងបងអូនជាថាអត់អត់ប៉ុន្តែពេលយើងមើលក្នុងសង្គមយើងតើតើការតែបាញ់ស្លាប់គេហ្នឹងខឹងឬក៏មិនខឹងអាការដែលក្មេងស្ទាវកាប់គ្នាហ្នឹងតើកាប់ដោយខឹងឬក៏កាប់ដោយស្រឡាញ់មានមិត្តភក្តិយើងដែលកាប់គ្នាដោយស្រឡាញ់ហ៎មកពួកម៉ាក់មកណែបន្តិចមកស្អីគេអញសុំកាប់ឯងមកកបិតហេតុអីអញស្រឡាញ់ឯងមានអញ្ចឹងហ៎អត់ទេមិនដែលមានអញ្ចឹងទេណាគឺដោយសារកំហឹងនឹងតែម្ដងអញ្ចឹងតើឡើយយើងបដោះក្តីស្រឡាញ់សពសាទាំងឡាយអានឹងមិនបានប៉ុន្តែឥឡូវនេះសម័យឥឡូវណាណែឃើញណែចាស់ខ្លះគាត់ដើរតាមផ្លូវអញ្ចឹងគាត់ថាសពេសតាវរិយហន្តុសកតាហន្តុសពសម័យសត្វទាំងឡាយក៏មកមានពីវរិយនឹងគ្នាប៉ុន្តែគាត់កាន់ដបងមួយដើរឃើញពស់កាត់មកប៉ាប់ប៉ោបដោយអពស់នោះគ្នាប្រកាច់បដោយហើយសួរថាអញ្ចឹងមេត្តាដែរអត់អត់សោតទៅធោះប៉ុន្តែចិត្តអត់មានមេត្តាទេអញ្ចឹងអាមេត្តាហ្នឹងពីដើមយើងខឹងតែត្រឹមសត្វតូចតូចទេយើងហ៊ានសម្លាប់ត្រឹមសត្វតូចតូចទេបន្ទាប់មកអាចិត្តសាហាវរបស់យើងហ្នឹងចេញពីសត្វតូចតូចហ្នឹងទៅអីគេទៅផ្សេងពីនឹងទៀតមុនដំបូងហ៊ានត្រឹមរុយក្រោយមកខ្លែនក្រោយមកមន់ក្រោយមកជ្រូកក្រោយមកកោក្រោយមកមនុស្សពួកចិត្តសាហាវនឹងវាឡើងម្ដងតិចម្ដងតិចម្ដងតិចអញ្ចឹងហើយបានព្រះបរិញ្ញាថាកម្លោយសម្លាប់សត្វនឹងគឺគោលដៅដើម្បីអី
គឺកោដៅដើម្បីកុំឲ្យចិត្តរបស់យើងនោះវាមានភាពសាហាវនឹងសំតិចតិចហើយរហូតដល់អ្នកដែលមានចិត្តសាហាវមែនទែនមិនមែនស្លាប់ត្រឹមតែមិត្តភក្តិអ្នកដែលយើងនៅជុំវិញខ្លួនទេពុកម្ដាយក៏ហ៊ានស្លាប់ដែរមែនទេដោយសារកំផឹងរាល់ថ្ងៃហ្នឹងដល់ខឹងពុកម្ដាយតើណាគាត់វែងវាន់ចឹងយើងហ្នឹងខំមួម៉ៅខ្លាំងទៅយកពុកម្ដាយទៅបោះបង់ចោលអ្នកខ្លះស្លាប់ម្ដាយហើយក្នុងសង្គមយើងមានសុំលុយពុកម្ដាយខ្លួនឯង500យកទៅទិញស្អីទេស្រាសអឬក៏យកទៅទិញស្អីទេសុំអត់បានដុតផ្ទះមកខ្លួនឯងចោលម្ដាយខ្លួនឯងចោលឥឡូវយើងគិតមិនមកពីស្អីគេហ្នឹងមកពីខឹងដូច្នេះបានឲ្យយើងទាំងអស់គ្នាបដោះចិត្តស្រឡាញ់ចិត្តមេត្តាដូចយើងយកឆ្កែមកចិញ្ចឹមអញ្ចឹងយើងស្រឡាញ់វាណាមានបងខ្លាញ់ចិញ្ចឹមឆ្កែទេមានទេចិញ្ចឹមឆ្កែស្រឡាញ់វាអត់ហើយថ្ងៃដែលឆ្កែនឹងងាប់នឹងយំនឹងហើមភ្នែកអាហ្នឹងក៏ជាក្តីស្រឡាញ់មួយដែលយើងឲ្យទៅសัตว์ដែរយើងស្រឡាញ់សัตว์សัตว์ទៅងាប់យើងកាត់ទុកហ៎អញ្ចឹងបើក្តីស្រឡាញ់នឹងទៅមនុស្សជុំវិញខ្លួនយើងប្រហែលជាយើងនឹងអាចទុកកំហឹងបានមួយទៀតត្រូវពិចារណាថាមនុស្សទាំងអស់មានកម្មជារបស់ខ្លួនមនុស្សដែលទទួលបានការអប់រំល្អមនុស្សនឹងក្លាយទៅជាមនុស្សល្អមនុស្សណាអត់ទទួលបានការអប់រំល្អមនុស្សនឹងក្លាយទៅជាមនុស្សអាក្រក់ដូចជាយើងថាឥឡូវមិត្តភក្តិយើងធ្វើឲ្យយើងខឹងយើងពិចារណាមើលថាអូមិត្តភក្តិអញជាមនុស្សឆ្លើយច្រឡឹះបើនិយាយពាក្យមិនសមរម្យបោកប្រាស់អញអញ្ចឹងបានន័យថាគាត់នឹងមានភាពរងងខ្លៅក្នុងដួងចិត្តរបស់គាត់អញ្ចឹងបើអាត្មាអញជាមិត្តភក្តិល្អតើគួររកវិធីសាស្ត្រមកជួយលើកស្ទួយគាត់ជួយផ្ដល់គំនិតឲ្យគាត់ជួយតម្រង់ណែនាំគាត់ណាអាហ្នឹងគឺមានន័យថាយើងមានចិត្តស្រឡាញ់កើតឡើងហើយប៉ុន្តែយើងត្រូវពិចារណាថាមនុស្សមានកម្មជារបស់ខ្លួនកើតមកមិនមែនតែតឡទាំងអស់ទេអញ្ចឹងមនុស្សដែលធ្លាក់ចូលនៅក្នុងអាបាយមុខឬក៏ធ្វើអំពើអាក្រក់គឺមនុស្សហ្នឹងគួរអាណិតដែរនេះដោយក្នុងសង្គមយើងរាល់ថ្ងៃហ្នឹងបើថាមានមនុស្សម្នាក់ទៅបាញ់មនុស្សម្នាក់ទៀតស្លាប់ជារូបភាពគាត់មើលឃើញថានោះជាជនរងគ្រោះតែមនុស្សនេះជារូបអង្គរអញ្ចឹងមនុស្សនេះគួរតែយកគាត់ទៅដាក់គុកហើយធ្វើទរណកម្មគាត់គួរតែអាកគាត់ម្ដងតិចម្ដងតិចនេះគុណតាមមើលក្នុងបណ្ដាញសង្គម Facebook ដែលគេខមមិនណាយកវាទៅអាកទៅយកវាទៅបរិហារជីវិតទៅយកវាទៅចងជួកទៅប៉ុន្តែយើងត្រូវគិតថាការដែលមានគំនិតបែបហ្នឹងអាហ្នឹងគឺជាអាឃាតហើយយើងកំពុងតែបដិសខ្លួនឯងឲ្យខ្លាចទៅជាមនុស្សសាហាវខុសខើដូចអ្នកដែលបាញ់ស្លាប់គេនឹងដែរព្រោះអ្នកដែលបាញ់ស្លាប់គេមានគំនិតអញ្ចឹងដែរតើមិនអញ្ចឹងទេមានគំនិតដូចគ្នាអញ្ចឹងឯងអញ្ចឹងយើងយូរទៅយើងអាចខ្លាចទៅជាមនុស្សដែលសាហាវអញ្ចឹងពេលដែលនរណាធ្វើខុសមិនត្រូវចិត្តយើងនឹងយកអាចងកជួកស្លាប់នឹងយកមកកាត់ក្តីហ៎អញ្ចឹងយើងមិនខុសពីមនុស្សដែលសាហាវខុសខើតែតាមពិតក្នុងរូបភាពដែលយើងគួរសម្លឹងឲ្យត្រឹមត្រូវថាអ្នកដែលស្លាប់គេហ្នឹងក៏ជាជនរងគ្រោះដែរហេតុអីរងគ្រោះផ្នែកផ្លូវចិត្តប្រកបគាត់មានបញ្ហាផ្លូវចិត្តគាត់មានវិបត្តិផ្លូវចិត្តដែរមនុស្សដែលកាចសាហាវហ្នឹងមនុស្សដែលខុសខើហ្នឹងគឺមនុស្សដែលមានបញ្ហាផ្លូវចិត្តដែលមិនអាចកែប្រែបានសុខភាពផ្លូវចិត្តគាត់មិនល្អដូច្នេះយើងមើលឃើញបញ្ហាប្រកបយើងមើលឃើញបញ្ហាសង្គមរបស់យើងទាំងមូលបណ្ដោយថាមិនមែនតែគាត់ទេណាឥឡូវហ្នឹងកូនប្រសាស្លាប់ម្ដាយក្មេកបងប្រសាអីបងថ្ងៃអីស្លាប់ទាំងធប់មកគ្រួសារក៏មានក្នុងសង្គមខ្មែរយើងថ្ងៃហើយអំពើឃាតកម្មនេះច្រើនទៅនេះពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំយើងមើលតែបណ្ដាញសង្គម Facebook ឃើញសឹងតរាល់ថ្ងៃអំពើឃាតកម្មនេះអញ្ចឹងអានឹងជាគ្រោះថ្នាក់មួយដែលយើងមើលក៏មើលត្រឹមតែបកគលយើងមើលឲ្យឃើញបញ្ហាសង្គមថាបើចង់កែប្រែកន្លែងនឹងបានតលតែកែប្រែសង្គមទាំងមូលហើយដើម្បីកែប្រែសង្គមបានតលតែវិស័យអប់រំនេះរឿងសំខាន់អប់រំផ្នែកសាលារៀនក៏ត្រូវតែអប់រំផ្នែកសាសនាក៏ត្រូវតែអប់រំនេះដូចយើងនៅសាលារៀនហ្នឹងហេតុអីបានចាំមកជួបលោកទៀតថាប្រសងហ្នឹងជួយអប់រំសុខភាពផ្លូវចិត្តរបស់យើងឲ្យល្អព្រោះបើមិនជួយតម្រង់សុខភាពផ្លូវចិត្តយើងឲ្យល្អទេយើងនឹងក្លាយទៅជាមនុស្សដែលខុសខើហើយយើងយកចំណេញរបស់យើងហ្នឹងទៅធ្វើអំពើខុសខើដើម្បីបំពេញមហិច្ឆតារបស់យើងជាខាងនេះអញ្ចឹងបានយើងត្រូវទទួលការអប់រំហ្នឹងជារឿងសំខាន់ណាស់អញ្ចឹងយើងរៀនមកអញ្ចឹងណាយើងកុំឲ្យដាក់បន្ទុកទៅលើអ្នកដែលធ្វើខុសហ្នឹងហើយបើក្នុងគ្រួសាររបស់យើងបើគិតតែងាកបរិហារជីវិតបងប្អូនយើង5នាក់អានោះខុសបរិហារជីវិត1សល់4នាក់មែនទេបងយើងខុសមួយទៀតបរិហារជីវិត1ទៀតសល់3នាក់នោះបរិហារជីវិត1ទៀតសល់2នាក់ហ
ើយដល់ចុងក្រោយសល់ខ្លួនឯងធ្វើខុសបានណាមកបហាជីវិតស្ទៀនជួយច្បាបហាជីវិតនេះដល់ថ្ងៃនេះខ្លះមានបញ្ហាអីខ្លួនឯងដោះស្រាយមិនចេញស្ទៀនជួយច្បាដឹកគុណឲ្យមូលដ្ឋានប៉ុណ្ណឹងណាតាមពិតមានចំណុចច្រើនទៀតណាស្រាប់បានខ្លះទេឆ្លើយត្រូវចិត្តដែរអត់ហ្នឹងហើយអរគុណច្រើនហ្នឹងហើយបងណាមានសំណួរអីទៀតណាអាចសួរបានរៀនខ្លះហានណាបងរៀនខ្លះហានជាប់ថ្នាក់ទី12ទៅប្អូនចេញទៅធ្វើជាវាគ្មិនវាអីដូច្នេះតែរៀនខ្លះហានរៀននិយាយរៀនសួរណានេះអាការបង្កើតសំណួរនេះសំខាន់ណាស់ណាអ្នកខ្លះអត់ចេះបង្កើតសំណួរណាបង្កើតសំណួរពេលសេសារណានិកិបបតអីអត់ចេះបង្កើតសំណួរសួរទៅមិនដឹងថាខ្លួនឯងចង់បានអីនេះរៀនបង្កើតសំណួរបងរៀនតាមានចងល់លេខទៀតណាឬក៏ស្ដាប់យល់អស់ហើយលើកដៃណាមានសំណួរឥឡូវបងចង់ឲ្យបាទឡោកលក់គេចាប់ដើមកណែសុងធ្វើអង្គមព្រះអង្គគ្រូកណែឈ្មោះលីមេខុបមានសំណួរមួយសួរទៅអង្គមព្រះនៅក្នុងប្រទេសកម្ពុជាគេណែសាសនាព្រះពុទ្ធគឺជាសាសនារបស់រដ្ឋតើសាសនាព្រះពុទ្ធហ្នឹងបានចូលរួមចំណែកអីខ្លះក្នុងការអភិវឌ្ឍសង្គមជាតិកម្ពុជាអូទេដៃអបោសាទរសំណួរអូនល្អមែនទែនណាពុទ្ធសាសនាហេតុអីក្នុងចំណោមសាសនាទាំងអស់មានតែពុទ្ធសាសនាមួយគេយកទៅធ្វើជាសាសនាបរិវត្តហើយពុទ្ធសាសនាបានជួយអីខ្លះតាមពិតសាសនាទាំងអស់សុទ្ធតែរួមចំណែកជាផ្នែកជាចំណុចរបស់សង្គមមិនចឹងទេណាសាសនាផ្សេងៗក៏ជួយច្រើនដែរដោយសាសនាគ្រឹះអីក៏គេជួយច្រើនដែរក្នុងសង្គមយើងមិនចឹងទេណាសាសនាអ៊ីស្លាមក៏ជួយសង្គមបានច្រើនប៉ុន្តែគាត់ជួយក្នុងទ្រង់ទ្រាយលក្ខណៈបែបជាប្រជាជនខ្មែរដែរប៉ុន្តែក្នុងទ្រង់ទ្រាយបែបសាសនាអីចឹងទៅផកគាត់អីចឹងទៅហើយយើងពុទ្ធសាសនាក៏យើងជួយក្នុងសហគមន៍ពុទ្ធសាសនាចឹងទៅប៉ុន្តែឥឡូវនេះដឹកគុណនិយាយតែពីពុទ្ធសាសនាទេថាតើពុទ្ធសាសនាជួយអីខ្លះដល់សង្គមបើនិយាយពីជួយច្រើនមែនទេហ្មងឥឡូវដឹកគុណលើកយកចំណុចដែលបងប្អូនទាំងគ្នាអាចមើលឃើញបានបងប្អូនដែលឃើញនៅខាងពុទ្ធសាសនានេះមានប្រសងតាមវត្តច្រើនណាមានទេហើយមានតាំងពីតូចរហូតដល់លោកតាចាស់ឬក៏មានតតូចតូចទេធ្លាប់ធ្លាប់ឃើញកូនណែនតូចតូចទេធ្លាប់ហើយវ័យកដាលឥឡូវបងប្អូនទាំងគ្នាឃើញដឹកគុណណាហើយដល់ពេលវ័យចាស់ធ្លាប់ឃើញទេធ្លាប់ឃើញដឹកគុណលើករឿងមួយដែលបងប្អូនអាចគិតពិចារណាបានពុទ្ធសាសនាបានផ្ដល់ជំរុញដល់ប្រជាជនខ្មែរដែលគ្មានឱកាសទទួលយកការអប់រំពីលោកខាងក្រៅមានបងប្អូនមួយចំនួនមិនមានសំណាងដោយបងប្អូនដែលមានឪពុកម្ដាយចាំហុចលុយឲ្យទៅរៀននៅសាលារៀនបង់លុយថ្លៃថ្លៃចឹងទេពេលដឹកគុណជាដើមដឹកគុណអត់មានសមត្ថភាពទៅបង់លុយរៀនសាលាល្អដោយបងប្អូនអស់គ្នាទេដល់ពេលដឹកគុណមកបួសដឹកគុណមានឱកាសបានទទួលយកការអប់រំផ្នែកពុទ្ធសាសនាហើយអាចប្រឡងបាក់ដប់ភាសាបាលីបរិញ្ញាបត្រ4ឆ្នាំរៀនអនុបណ្ឌិត2ឆ្នាំរៀនបណ្ឌិត4ឆ្នាំ5ឆ្នាំ6ឆ្នាំដូចគ្នាអញ្ចឹងដែរអញ្ចឹងមានន័យថាប្រសងដែលចូលមកបុសក្នុងពុទ្ធសាសនានេះក៏ជាប្រជាពលរដ្ឋខ្មែរដែរមិនអញ្ចឹងដែលអត់មានឱកាសបានទៅរៀននៅសាលារៀនប៉ុន្តែមានឱកាសមកពុទ្ធសាសនាអត់បាច់ចំណាយលុយចំណាយកាសហើយមានពុទ្ធបរិស័ទជួយអញ្ចឹងឲ្យមានឱកាសបានរៀនជាជាងដែលបើនៅកោះវិញមិនដឹងថាដើររើសអេតចាយឬក៏ដើររើសអីហូបដើរលួចកង់លួចឡានលួចម៉ូតូលួចតំណប់ជើងគេកន្លែងណាខ្លះយើងមិនដឹងមិនអញ្ចឹងឯងបើអត់ទទួលការអប់រំអញ្ចឹងវត្តបានផ្ដល់ឱកាសដល់ប្រជាជនខ្មែរឥឡូវនេះមានប្រសង70,000អង្គជាងដែលមកបុសក្នុងពុទ្ធសាសនាហើយ70,000អង្គជាងនោះជាប្រជាជនខ្មែរឬក៏ប្រជាជនអាមេរិកប្រជាជនខ្មែរដូច្នេះប្រជាជនខ្មែរដែលមិនមានឱកាសបានទៅសិក្សារៀនសូត្រចូលមកសិក្សារៀនសូត្រក្នុងពុទ្ធសាសនាคลายទៅជាអ្នកចេះដឹងបន្ទាប់មកបានយកចំណេះដឹងទៅជួយសង្គមវិញនេះរឿងសំខាន់មែនទែនដែលបងប្អូនប្រហែលជាមិនដែលគិតពីកន្លែងហ្នឹងទេមែនទេពុទ្ធសាសនាជួយអីជួយអីប៉ុន្តែយើងទៅគិតថាឥឡូវហ្នឹងបើ70,000អង្គហ្នឹងគ្មានពុទ្ធសាសនាទេគាត់ទៅណា
មែនទេបើ70,000អង្គនឹងខ្លាយទៅជាមនុស្សអាក្រក់វិញតើសង្គមយើងមិនដែរវឹកវោហ៎បើ70,000អង្គនឹងគ្មានការងារធ្វើគ្មានចំណេះគ្មានជំនាញវិញតើប្រទេសទទួលបន្ទុកខ្លាំងទេអានេះរឿងសំខាន់មែនទេហ្មងនេះក្នុងចំណោមនេះយើងនឹងមានអ្នកខ្លះអត់ឱកាសរៀនសូត្រអត់មានលុយរៀនសូត្ររត់មកបួសភ្លាមពឹបរៀនអត់បាច់អស់លុយទេឥឡូវនេះអត់អស់លុយទាំងពីថ្នាក់បឋមសិក្សារហូតដល់បរិញ្ញាបត្រ4ឆ្នាំនៅសាលាកលែងដឹកគុណបរិញ្ញាថ្ងៃនឹងអត់យកលុយសោះ4ឆ្នាំនឹងអត់យកលុយយកតែមាសមាសក៏អត់យកលុយក៏អត់យកទាំងអស់រៀនតែរៀនកលែងដឹកគុណហើយអត់កង់រស់សប្បុរសជនពេញកង់ឲ្យទៀតអន្តេវិសកថាទុំធ្វើឲ្យដាក់បានយ៉ាងតិចក៏50 60នាក់ដែរអ្នកដែលអត់មានលទ្ធភាពជួលផ្ទះនៅយកមកសាលារៀនឲ្យទៅនៅនឹងទៀតនេះលោកទុំមកធ្វើផ្ទះកលែងអន្តេវិសកថាឲ្យមួយអ្នកណាឈឺថ្កាត់ប្អូនមកចូលរៀនដំបងប្រកាច់ដួលតើងរុញចូលពេទ្យមកព្រឹកសោះ400,000ជាងអត់មានលុយពុកម្ដាយមានលុយសាលាជួយទៅទៀតសាលាពុទ្ធសាសនាជួយទៅទៀតពុកម្ដាយស្លាប់ក្រណាស់លំបាកណាស់សាលារៃលុយគ្នាមកឲ្យសាលាបន្ថែមលុយឲ្យបញ្ជូនទៅទៀតជួយឲ្យប្អូនបានមានឱកាសបានទទួលការសិក្សាឥឡូវនេះមិនមែនជួយតែក្នុងរូបភាពថាប្រសងមកបួសរៀនទេសូម្បីតែប្អូនប្អូនប្រៃក្រដែលអត់មានឱកាសទៅរៀនសាលាដូចល្អដូចប្អូនណាសាលាថ្លៃហ៎អញ្ចឹងបងរត់មកចូលក្នុងនោះជួយទៀតឥឡូវនេះ800អ្នកជាង7000អ្នករៀននៅសាលាសកលវិទ្យាល័យពុទ្ធសាសនានេះអត់យកលុយសោះហើយជួយទៀតអានឹងជាការជួយដែលបងអាចមើលឃើញបើដល់គុណមិនបាច់អត្ថាធិប្បាយពន្យល់ពរណីអីទេគឺនិយាយទៅបងអាចមើលឃើញខ្លួនឯងបានណាទី2វត្តជាមជ្ឈមណ្ឌលអប់រំសុខភាពផ្លូវចិត្តវត្តបដោះបដាលធោះអហិង្សាពុទ្ធបរិស័ទដែលចូលវត្តមិនអត់ប្រយោជន៍យើងថាធ្វើពហិអត់ប្រយោជន៍ធ្វើសាលាឆានអត់ប្រយោជន៍សួរតើឥឡូវពុទ្ធបរិស័ទទៅចូលវត្តទៅអង្គុយនៅកន្លែងណាអង្គុយកណ្ដាលវាឬអង្គុយក្នុងវត្តអង្គុយក្នុងព្រះវិហារក្នុងសាលាឆាន់មិនអញ្ចឹងហើយប្រសងសម្ដែងធម៌ទេសនានេះជាធម៌ដែលបង្រៀនពីសុខភាពផ្លូវចិត្តរឿងជំនាញការរស់ស៊ីជួញដូរមានឡានមានម៉ូតូគាត់ប្រកែអស់ហើយមែនទេប៉ុន្តែគាត់ត្រូវមកចូលវត្តដើម្បីបំពេញផ្នែកសុខភាពផ្លូវចិត្តព្រោះមនុស្សយើងរស់នៅជាមួយរបស់ពីរទី1គឺរស់នៅជាមួយនឹងរាងកាយទី2រស់នៅជាមួយសុខភាពផ្លូវចិត្តអាសុខភាពផ្នែករាងកាយហ្នឹងយើងឈឺរឿងរត់ទៅពេទ្យយើងហូបឆ្ងាញ់ឆ្ងាញ់អាហ្នឹងសុខភាពយើងល្អហើយហាត់ប្រាណហាត់អីប៉ុន្តែដល់ពេលសុខភាពផ្លូវចិត្តហើយបើវាមិនល្អទេជីវិតយើងក៏គ្មានសុភមង្គលដែរអញ្ចឹងបានយើងទៅបំពេញបន្ថែមនៅណានៅណានៅវត្តដកទៅវត្តចេញមានកន្លែងណាដែលជួយអប់រំសុខភាពផ្លូវចិត្តរបស់យើងហើយយើងឃើញមានអ្នកមានអ្នកខ្លះជិះឡានទៅលោតហក់ស្លាប់ខ្លួនពីស្ពានជ្រោយច ਵਾ សួរតកត់នឹងអត់ទេគាត់មានឡានជិះគាត់មានម៉ូតូជិះគាត់មានបងប្អូនជុំវិញខ្លួនគាត់មានឪពុកម្ដាយអ្នកមានទ្រព្យសម្បត្តិប៉ុន្តែហេតុអីបានគាត់សម្លាប់ខ្លួនមកពីអីគេសុខភាពផ្លូវចិត្តប្រកបអញ្ចឹងវត្តជាមជ្ឈមណ្ឌលជួយអប់រំសុខភាពផ្លូវចិត្តឲ្យមនុស្សមានក្តីសង្ឃឹមមនុស្សមានក្តីស្រឡាញ់មានបញ្ហាអីចូលទៅជួបលោកគ្រូចាតិការលោកគ្រូចាតិការប្រគល់ក្តីសង្ឃឹមឲ្យហើយធ្វើជាទីប្រឹក្សាផ្ដល់ការប្រឹក្សាឲ្យថាមានបញ្ហាអីមានរឿងអីកើតរឿងអីតែគុណធ្លាប់មានតែខ្លះមានបញ្ហាគ្រួសារអញ្ចឹងចូលទៅជួបលោកគុណថ្លែងគុំរួយហើយគាត់និយាយរឿងគ្រួសារឲ្យស្ដាប់លោកគុណនិយាយធោយអីពេលខ្លះនិយាយគាត់ស្ដាប់យើងវិញគាត់និយាយកាត់យើងរហូតគោមណងរបស់គាត់គាត់មកនិយាយដើម្បីបន្ធូរបន្ថយអារម្មណ៍ផ្លូវចិត្តរបស់យើងអញ្ចឹងលោកគុណក៏ងក់អញ្ចឹងមួយម៉ោងកន្លះងក់រហូតហើយគឺងក់រហូតហើយអាការងក់ហ្នឹងក៏ជាវិធីសាស្ត្រនៃការព្យាបាលផ្លូវចិត្តមួយដែរបានន័យថាយើងស្ដាប់អ្នកមានបញ្ហាផ្លូវចិត្តដែលយកចិត្តទុកដាក់ហើយយើងផ្ដោតក្តីសង្ឃឹមឲ្យគេផ្ដោតភាពកក់ក្ដៅឲ្យគេថាយើងបារម្ភពីគេយកចិត្តទុកដាក់គេបើទោះបីយើងមិនបាច់និយាយចម្លើយអីក៏ដោយយើងគាត់នឹងងក់ក្បាលហើយអង្គុយស្ដាប់គេដោយប្រុងប្រយ័ត្នក៏ធ្វើឲ្យអ្នកដែលមានបញ្ហាផ្លូវចិត្តនឹងបានធូរស្បើយខ្លះដែរនេះជាវិធីព្យាបាលផ្លូវចិត្តមួយដែរហើយប្រសពសដែលមានទុកកង្វល់ទៅចូលវត្តស្បាយនេះដេកមកអញ្ចឹងឃើញប្រសងឃើញអីអញ្ចឹងអារម្មណ៍ស្រស់ថ្លាខុសធម្មតាភ្លាមពេលមាននៅក្នុងគ្រួសារមានទុកមានកង្វល់ទៅទៅវត្តភ្លាមគឺផ្ដោអារម្មណ៍ផ្ដោស្ថានភាពភ្លាមតែម្ដងទៅក្រៅទេទទួល
ណ៎អាហ្នឹងគឺបន្ទាប់ពីចូលក្រៅអូខេមកផ្ទះវិញគឺគេបិទទ្វារចោលតែម្ដងណ៎អាគេបាញ់អាត្រូវក្របអីប្រពន្ធឆេនខ្លះដោយសារតែរឿងខារ៉ាអូខេហ្នឹងហើយញៀនខ្លាំងមែនទែនទ្រព្យសម្បត្តិគ្រប់យ៉ាងទាំងប្រមាណត្រូវបែងចែកពីក្នុងគ្រួសារមកតារោមកបានមួយខែ1000ដុល្លារទៅនោះ2 300លុយបាត់200ណែដុល្លារបាត់អញ្ចឹងវាប៉ះពាល់ច្រើនណាស់អាហ្នឹងក៏មកថាសុបាយសុបាយបែបតនហាបែបហ្នឹងគឺមិននាំសេចក្តីចម្រើនដល់ខ្លួនឯងទេហើយមួយទៀតវត្តជាមជ្ឈមណ្ឌលទ្រទ្រង់វប្បធម៌តមានទ្រព្យប្រពៃណីយើងឃើញថាយើងរងថ្ងៃយើងចេះតែតូចចិត្តអន់ចិត្តថាវត្តកសាងប្រហែលធំធំម្លេះប៉ុនយើងសួរថាសម័យមុនកសាងប្រាសាទអង្គរវត្តមកហ្នឹងចាយលុយច្រើនទេចាយលុយច្រើនអត់ច្រើនបើអត់មានលុយទេធ្វើអង្គរវត្តកើតទេសម័យហ្នឹងមិនមែនលុយគេប្រើប្រាក់ស្លឹងគេប្រើអីចឹងណាហើយចាយជីវិតមនុស្សច្រើនណាធ្វើអង្គរវត្តចាយពេលវេលាទេចាយកម្លាំងពលកម្មដល់អ្នកកម្មករទេមានមនុស្សស្លាប់ជាច្រើនដែលធ្វើអង្គរវត្តធ្វើប្រាសាទហ្នឹងហើយដល់ពេលប្រជាធ្វើបានរួចហើយនោះសម័យកាលហ្នឹងប្រហែលជាមិនមែនណាសូវសុខចិត្តមិនទេប៉ុន្តែដល់ឥឡូវហ្នឹងយើងសុខចិត្តមោទនភាពជាមួយអង្គរវត្តហ្នឹងដែរអ្នកណាក៏មោទនដែរទៅប្រទេសក្រៅក្រៅគេអត់ស្គាល់កម្ពុជាទេប៉ុន្តែប្រាប់គេថាអង្គរវត្តគេស្គាល់គ្រប់គ្នាទាំងអស់ព្រោះឲ្យតែប្រាប់គេថាប្រទេសកម្ពុជាមានអង្គរវត្តអ្នកណាមិនមោទនភាពឥឡូវនេះប្រហែលអាចធ្វើពីឈើបានគេហៅថាបោតធ្វើបានដូចគ្នាប៉ុន្តែដល់ពេលគេចូលមកវត្តវាអត់មានឃើញកន្លែងណាដែលតំណាងឲ្យវប្បធម៌ទំនៀមទម្លាប់ប្រពៃណីចោះតោះឡាធ្វើប្រហេរៀងធំនឹងជ្រឹងមានក្បាច់មានក្បោទៅគ្នាយើងទៅថតប្រហោះហោនេះប្រហេវត្តសង្កែប្រហេវត្តរៃសជាបេតិកភណ្ឌវប្បធម៌អាយុ100ឆ្នាំប្រហេវត្តរៃស100ឆ្នាំជាងហើយរងថ្ងៃនៅណាតប៉ះក៏អត់បានដែរទៅឆ្កឹះឯងទីទួចជាប់គោកឡើងបេតិកភណ្ឌជាតិមែនទេបេតិកភណ្ឌជាតិជាទ្រព្យសម្បត្តិរបស់ជាតិមានតម្លៃមហាសាលហើយបើសិនជាយើងមិនកសាងពីនឹងទៅទេ100ឆ្នាំក្រោយប្រហេវត្តរៃសខ្ទេចទៅឥឡូវប្រហេណាដែលមកជំនួសវិញមែនមែនអានេះជាបេតិកភណ្ឌវប្បធម៌តម្លៃរបស់វប្បធម៌ហើយវាតេទៀងភៀវទេសចរមែនទេហើយវាផ្ដល់នៅសោភ័ណភាពសម្រាប់ជាតិសាសទាំងមូលមកលេងក្រុងបាត់ដំបងគេដើរមើលអាគារបុរាណសម័យបារាំងឥឡូវនេះគេបញ្ចូលបេតិកភណ្ឌជាទ្រព្យសម្បត្តិនៃអាគារបុរាណសម័យបារាំងទៅជាទ្រព្យសម្បត្តិបេតិកភណ្ឌជាតិទៀតបើកឲ្យភ្ញៀវទេសចរជាតិអន្តរជាតិមកទស្សនានៅណាចង់ទស្សនាជិះតែផ្លូវលេខ1លេខ2ហ្នឹងមើលឃើញផ្ទះស្អាតស្អាតមានបូនខ្លះនៅម្ដុំហ្នឹងសំណាងធំមែនទែននៅចំកន្លែងតំបន់បេតិកភណ្ឌវប្បធម៌ទៀតហើយគេទស្សនាវត្តកដាលមានប្រហេបុរាណវត្តតម្រៃសមានប្រហេបុរាណវត្តគោមានប្រហេបុរាណវត្តសំរោងមានប្រហេបុរាណសិតតែជាទ្រព្យសម្បត្តិរបស់ជាតិទាំងអស់មានធ្វើប្រហេនឹងហើយលោកយកទៅទុកធ្វើផ្ទះខ្លួនឯងណាទុកសម្រាប់ជាតិតែមិនចឹងហ៎នេះឃើញហ៎វត្តជាមជ្ឈមណ្ឌលត្រួតត្រងកន្លែងហ្នឹងហើយមួយទៀតគឺវត្តជាកន្លែងផ្ដល់អសរសាសន៍បងប្អូនទាំងអស់គ្នារៀនបាលីសំស្ក្រឹតអត់ពីនេះរៀនតាសរខ្មែរទេមិនចឹងទេប៉ុន្តែភាសាខ្មែរយើងមានមូលដ្ឋានគ្រឹះមួយផ្នែកមកពីបាលីសំស្ក្រឹតដែរមិនចឹងអញ្ចឹងការបង្កើតពាក្យមួយចំនួនយកមកប្រើប្រាស់ក៏ពឹងផ្អែកទៅលើបាលីសំស្ក្រឹតហ្នឹងដែរឥឡូវនេះប្រសងរៀនបាលីសំស្ក្រឹតរងឯហ្នឹងពីបាលីផងរៀនសំស្ក្រឹតផងហើយបាលីសំស្ក្រឹតហ្នឹងវាមានប្រយោជន៍អីប្រយោជន៍ក្នុងការបង្កើតពាក្យឲ្យប្រើប្រាស់បន្តទៅទៀតរងឯខ្មែរយើងហ្នឹងដែលមានវិបត្តិហ្នឹងគឺត្រង់កន្លែងថាយើងបង្កើតពាក្យប្រើអត់បានគ្រប់គ្រាន់ទៅតាមសម័យកាលអត់មកថាឥឡូវនៃនយោបាយនៃច្បាប់នៃពេទ្យពាក្យបច្ចេកទេសអង់គ្លេសគេមកយើងអត់មានពាក្យខ្មែរផងអញ្ចឹងយើងត្រូវតែបង្កើតពាក្យថ្មីមួយទៀតដើម្បីយកទៅប្រើប្រាស់ហើយវាពឹងផ្អែកទៅលើអីបើខ្មែរយើងបង្កើតមិនបានយើងតែបង្កើតត្រង់ត្រីបែបបាលីអញ្ចឹងទៅនេះដូចពាក្យអយៈស្មៃយានអញ្ចឹងជាពាក្យដែលគេប្រើផ្លូវការហ្នឹងក៏ពាក្យហ្នឹងអ្នកប្រាជ្ញខាងផ្នែកប្រសងយើងអ្នកបង្កើតទាំងអស់ហើយឥឡូវហ្នឹងគេតេងប្រសងដែលមានចំណេះដឹងខាងផ្នែកភាសាបាលីសំស្ក្រឹតហ្នឹងបញ្ចូលទៅក្នុងផ្នែកខាងការបង្កើតពាក្យមែនទេគណៈកម្មការបង្កើតពាក្យ
សិតតែទេងពីប្រសងយកទាំងអស់អត់មានណាចេះបល័យក្រៅពីប្រសងដែលមករៀននៅសាលាលោកទេអានេះសំខាន់មែនទេដូច្នេះដឹកគុណរើសយកតែប្រមាណនឹងមកឲ្យបងអូនជួយណាបងអូនទទួលយកបានណាហើយនៅផ្សេងផ្សេងបងអូនព្យាយាមមើលខ្លួនឯងណាហ្នឹងហើយសំខាន់មែនទេណាបងណាអូអរគុណសំណួរពីរនេះល្អមែនទេមើលណាសួរសំណួរទៀតព្រឹកក៏អស់ពេលហើយពេលវេលានៅអញ្ចឹងណាណាមានណាសំណួរទៅតែថាលើកឲ្យផុតបានហើយលើកធ្វើបងលើកឲ្យមែនតែនបងឬក៏ក្លៀកធំផ្លិនស្អុយបានទៅហេតុលើកឲ្យហេតុក្លៀកខ្លួនឯងដូចមានធំលើកតិចតិចហើយបង្គំព្រះអង្គគ្រូកាលាឈ្មោះយូហានកាលាមានសំណួរមួយចង់សួរទៅកាន់ព្រះអង្គគ្រូថាតើពុទ្ធសាសនាមានបានកំណើតឬប្រភពមកពីណាហើយហេតុអ្វីបានជាប្រទេសកម្ពុជាយើងសព្វថ្ងៃនេះជ្រើសរើសយកពុទ្ធសាសនាជាសាសនារបស់រដ្ឋអឺប្រទេសពុទ្ធសាសនាមានដើមកំណើតមកពីប្រទេសណាអឺពុទ្ធសាសនាយើងអាចនិយាយប្រទេសឥណ្ឌាស្រួលស្ដាប់ណាប៉ុន្តែនៅសម័យកាលដែលពុទ្ធកើតឡើងពី2000ឆ្នាំជាងមុនហ្នឹងប្រទេសឥណ្ឌាគឺក៏ដូចជាប្រទេសចិនប្រទេសអីចឹងដែរគឺមានន័យថាដោយសារប្រទេសហ្នឹងធំពេកគេបង្កើតទៅជានគរគេយកប្រទេសហ្នឹងមកចាត់ទៅជានគរផ្សេងៗណាចឹងក្នុងមួយនគរហ្នឹងមានស្ដេចមួយក្នុងមួយនគរហ្នឹងមានស្ដេចមួយដូចយើងធ្លាប់មើលរឿងសាមកុកធ្លាប់មើលហ៎អញ្ចឹងមាននគរតូចតូចមួយដល់ចុងក្រោយវានៅសល់3នគរហ្នឹងធំធំគេហៅថាសាមកុកហ្នឹងគឺនគរទាំង3អញ្ចឹងនៅប្រទេសឥណ្ឌាសម័យពីមុនគឺមាននគរតូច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 ហើយប្រពុតហ្នឹងគឺទ្រង់ប្រសូតនៅក្នុងនគរតូចមួយក្នុងចំណោមនគរទាំងអស់ហ្នឹងហើយពេលដែលប្រពុតត្រាស់ដឹងឡើងយើងនិយាយសរុបមកថាទឹកដីទាំងអស់ហ្នឹងជាទឹកដីឥណ្ឌាទេហើយឥឡូវនេះមាន5 6ប្រទេសដែលបែកចេញពីទឹកដីឥណ្ឌាហ្នឹងទៅទៅបង្កើតប្រទេសខ្លួនឯងដូចជាប្រទេសនេប៉ាល់ណាឬក៏ប្រទេសបង់ក្លាដេសជិតខាងហ្នឹងណាសិតតែពីដើមគឺវាស្ថិតនៅក្នុងជាប្រព័ន្ធទឹកដីឥណ្ឌាទាំងអស់ណាហើយរងថ្ងៃហ្នឹងដោយសារតែប្រទេសមួយចំនួនបែកចេញពីទឹកដីឥណ្ឌាអញ្ចឹងឥឡូវនេះកន្លែងដែលប្រពុតប្រសូតហ្នឹងគឺនៅក្នុងប្រទេសនេប៉ាល់ទៅវិញអញ្ចឹងគេកាត់ទឹកដីហ្នឹងទៅជាប្រទេសនេប៉ាល់មួយអញ្ចឹងទៅឥឡូវហ្នឹងកន្លែងព្រះអង្គប្រសូតទៅនៅនេប៉ាល់ហើយឥឡូវហ្នឹងកន្លែងដែលព្រះអង្គត្រាស់ដឹងនៅនគរមគធៈហ្នឹងនៅពុទ្ធគយាហ្នឹងគឺនៅក្នុងទឹកដីឥណ្ឌាឡើយទេអញ្ចឹងយើងអាចនិយាយសរុបបានថាប្រពុតគឺពុទ្ធសាសនាមានដើមកំណើតកើតនៅក្នុងប្រទេសឥណ្ឌាហើយរងថ្ងៃហ្នឹងដឹកគុណធ្លាប់ទៅបាន2ដងដូចជាទៅបាន3ដងហើយទៅបាន3ដងទឹកដីឥណ្ឌាហ្នឹងបានដើរទៅទស្សនានៅពុទ្ធឋានទាំងនេះកន្លែងផងប្រសូតកន្លែងអីមានលក្ខណ៍អីគេធ្វើមកប្រវត្តិសាស្ត្រត្រឹមត្រូវណាមិនមែនតែរឿងនីតិអីថាប្រពុតកើតនៅឥណ្ឌាតរោមិនឃើញកន្លែងអត់ទេកន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គត្រាស់ដឹងកន្លែងព្រះអង្គសំដែងធម៌ទេសនាដំបូងកន្លែងផ្សេងៗហ្នឹងមានទាំងអស់ហើយមានធ្វើតសប្របាទធម្មសោតហ្នឹងប្រហែលជាពុទ្ធសាសនាបាន200ឆ្នាំជាងហ្នឹងមានស្ដេចម្ងឈ្មោះប្របាទធម្មសោតហ្នឹងធ្វើតស84000តសហ្នឹងទៅយកទៅដាក់តាមទីតំបន់ផ្សេងៗកន្លែងព្រះអង្គប្រសូតហើយតសហ្នឹងធំធំហ៎តសហ្នឹងធំធំហើយនៅលើតសហ្នឹងមានរូបសត្វតោនៅនឹងកន្លែងខ្លះគេដាក់សត្វ4មានជ្រូកមានអីតទៀតចឹងណាប៉ុន្តែមានសត្វតោ4ហ្នឹងរងថ្ងៃហ្នឹងគេយកតសអសោទៅធ្វើជាត្រាប្រចាំប្រទេសរបស់ឥណ្ឌាយើងទៅធ្វើប្រចាំប្រទេសឥណ្ឌាតែម្ដងដូច្នេះចម្លើយគឺប្រពុតមានដើមកំណើតនៅប្រទេសឥណ្ឌាណាប្រទេសឥណ្ឌាណាហើយសំណួរមួយទៀតសួរថាម៉េចមិញហេតុអីបានជាប្រទេសកម្ពុជាយកពុទ្ធសាសនាធ្វើជាសាសនារបស់រដ្ឋនៅប្រទេសលើពិភពលោកប្រទេសនៅតំបន់អាស៊ីយ៉ាងនេះប្រទេសដែលយកពុទ្ធសាសនាជាសាសនារបស់រដ្ឋដូចអត់តតមានឃើញប្រទេសណាមួយប៉ុន្តែគេមានប្រជាជនកាន់ពុទ្ធសាសនានឹងច្រើនដូចគ្នាប៉ុន្តែអត់តាន់មានប្រទេសណាដែលយកពុទ្ធសាសនាទៅជាសាសនាបរដ្ឋទេប្រទេសថៃធ្លាប់មានបាតកម្មដើម្បីទាញពុទ្ធសាសនាចូលជាសាសនាបរដ្ឋដែរប៉ុន្តែមានប្រជាជនសាសនាដទៃគឺបាតកម្មមិនអោយទាញចូលជាសាសនាបរដ្ឋទេប្រទេសភូមាក៏នៅ
ប្រទេសស្រីលង្កាក៏នៅដែរហើយបើប្រទេសឥណ្ឌាផងសេរីបណ្ដោយពីព្រោះនៅប្រទេសឥណ្ឌាប្រជាជនដែលកាន់ពុទ្ធសាសនាមានដូចជា0.07ហ្នឹងតាមថាចាំណាថាលោតិចហ្នឹងតែប៉ុន0.07ហ្នឹងក៏មិនតិចណាចូលលានអ្នកដែរពីព្រោះប្រជាជនឥណ្ឌាមាន1000លានអ្នកជាហ្នឹងគឺជា0.5ណាប៉ុន្តែក្នុងមួយឆ្នាំគេមានប្រជាជនឥណ្ឌាប្រកាសខ្លួនថាជាពុទ្ធសាសនិកអីម្ដងអញ្ចឹងហើយរាប់សែនអ្នកដែរហើយកតាដែលទេញពុទ្ធសាសនាចូលសាសនារបស់រដ្ឋអីមិនមែនជារឿងអត់ហេតុផលទេណាពីព្រោះពុទ្ធសាសនានឹងជាចក្រមួយក្នុងចំណោមចក្រទាំងពីរមានពុទ្ធចក្រមួយមានអាណាចក្រមួយពុទ្ធចក្រអាណាចក្រនឹងធ្វើអីបដោះបដាលមនុស្សធ្វើម៉េចរៀបចំរចនាសម្ព័ន្ធការរស់នៅរបៀបម៉េចដូចជារងៃនឹងយើងមានប្រជាយើងមាននយោបាយរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីណាយើងមានក្រសួងពាក់ព័ន្ធផ្សេងៗធ្វើការងារយើងមានប៉ូលីសយើងមានទាហានអានឹងគឺជាផ្នែកអាណាចក្រដែលគេរៀបចំរចនាសម្ព័ន្ធសង្គមនឹងឲ្យរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរនិងមានការគោរពច្បាប់ប៉ុន្តែដល់ពេលខាងផ្នែកពុទ្ធចក្រនេះដើរតួនាទីសំខាន់ក្នុងការចូលរួមចំណែកជាមួយនឹងពុទ្ធអាណាចក្រអាណាចក្រនឹងថាតើអាណាចក្រនឹងខ្វះក្នុងផ្នែកស្អីផ្នែកសិលធម៌ពុទ្ធសាសនាជួយផ្នែកសិលធម៌អាការទ្រទ្រង់នៅបេតិកភណ្ឌវប្បធម៌ពុទ្ធសាសនាបានចូលរួមចំណែកក្នុងការលើកកម្ពស់ផ្នែកបេតិកភណ្ឌវប្បធម៌ផ្សេងៗដូចជាវត្តវត្តអារាមអីមានក្បាច់ចម្លាក់អីផ្សេងៗអញ្ចឹងជាដើមអញ្ចឹងទៅផ្នែកសុខភាពផ្លូវចិត្តណាក្រៅពីនឹងការលើកកម្ពស់សិលធម៌សង្គមត្រូវការពុទ្ធសាសនាដែរណាហើយក្រៅពីនឹងស្អីទៀតច្រើនតទៅទៀតដោយតែគុណបានឆ្លើយសំណួរបងអូនមិញអញ្ចឹងរួមសរុបទាំងអស់នោះទៅគឺជាសារៈសំខាន់ដែលគេថាបើពុទ្ធសាសនាទៅជាសាសនារបស់រដ្ឋពុទ្ធសាសនាក៏កាន់តែមានអានុភាពកាន់តែមានតួនាទីកាន់តែសំខាន់ទៅទៀតធ្វើការងារប្រកបដោយភាពច្បាស់លាស់ជាងមុនតទៅទៀតណាគេថាអូបើពុទ្ធសាសនានៅក្រៅអត់ទៅមានឥទ្ធិពលអត់ទៅមានអំណាចប្រមាណទេដូចជាបងអូនអញ្ចឹងគេយកបងអូនទៅធ្វើជារើសបុគ្គលិកស្ម័គ្រចិត្តយកបងអូនទៅធ្វើស្ម័គ្រចិត្តឲ្យសម្រាប់ចិត្តធ្វើអីមួយបងប្អូនទៅខ្ញុំក្នុងនាមជាបុគ្គលិកស្ម័គ្រចិត្តខ្ញុំអត់តន់ហ៊ានសម្រាប់ទេព្រោះខ្ញុំគាត់មកធ្វើការយកបទពិសោធន៍ទៅឥឡូវតែងតាំងឲ្យបងប្អូនទៅជាប្រធានការិយាល័យពេញច្បាប់ចេញលិខិតពីថ្នាក់លើមកដល់អញ្ចឹងបងប្អូនមានអធិបុលថាអូខ្ញុំមានលិខិតអីច្បាស់លាស់ខ្ញុំមានអំណាចមានអធិបុលស្របច្បាប់អញ្ចឹងខ្ញុំអាចសម្រាប់ចិត្តធ្វើនេះធ្វើនោះបាននៃដូចគ្នាអញ្ចឹងណាបើសិនជាពុទ្ធសាសនាមិនចូលជាសាសនាបរដ្ឋអាចជួយបានដូចគ្នាប៉ុន្តែវាមិនបានស្របច្បាប់អានេះតម្រូវឲ្យដោយសារតែពុទ្ធសាសនាបានចូលជាសាសនាបរដ្ឋអញ្ចឹងឲ្យបានជារដ្ឋយកចិត្តទុកដាក់បង្កើតនៅវិស័យពុទ្ធិកសិក្សាឲ្យប្រសងទទួលបានចំណេះដឹងហើយប្រសងនឹងមានឱកាសចូលតាមសាលារៀនទៅអប់រំក្មេងទៅសម្ដែងធម៌ទេសនាឥឡូវនេះតាមក្រសួងផ្សេងផ្សេងក៏មានមុនប្រសងទៅមិនអញ្ចឹងឯងអានេះជាការផ្ដល់ឱកាសសម្រាប់ពុទ្ធសាសនាអញ្ចឹងណាបងវាអាស្រ័យលើពុទ្ធសាសនានឹងមានតម្លៃដែរបើពុទ្ធសាសនាគ្មានតម្លៃគ្មានតួនាទីឯសំខាន់ក៏គេមិនបញ្ចូលទៅក្នុងជាសាសនាបរដ្ឋដែរយល់ទេបងអូខេដូចកូនឆ្នៃប៉ុណ្ណឹងណាមិនដឹងណាយើងដូចមុខដូចស្អុយអស់ហើយញ៉ាំអីនៅហូបអីនៅហូបអីព្រឹកនៅហូបអីព្រឹកនៅណាអាហារព្រឹកហូបនៅនៅទេអូបើនៅមុខស្អុយត្រូវហើយចាស់ហ្នឹងហើយដឹកគុណបញ្ចប់ប៉ុណ្្នឹងចុះកុំឲ្យវិញឆ្ងាយតទៅទៀតណាអត់តន់ហូបអីផងហ្នឹងហើយចាស់ប៉ុណ្្នឹងមានអីទៀតណាអូនអរគុណព្រះអង្គគ្រូដែលតរវត្តក៏ដូចជាការឆ្លើយនឹងជំនួយបងអូនបងហើយអរគុណបងប្អូនដូចគ្នាដែលបានយកចិត្តទុកដាក់ស្ដាប់អរវត្តក៏ដូចជាចម្លើយបងប្អូនគ្រូនៃការគ្រប់ចិត្តទុកដាក់អញ្ចឹងកម្មវិធីរបស់យើងពេលនេះយើងមាន3ហើយយើងចប់បានទីកម្មវិធីទី1គឺស្ដាប់អរវត្តទី2គឺជំនួយចម្លើយហើយកម្មវិធីទី3អញ្ចឹងក៏គឺយើងដំណើរឧស្សាហកិច្ចជំនួយទៅក៏បន្តិចហើយយើងឲ្យចំណ័យត្រីឲ្យតិចខ្លួនគេទៅយើងបានឡើងទៅវិញបាទចុងក្រោយហ្នឹងបែរជាចូលចិត្តហើយមើលទៅមានអ្នកណាអត់តន់នេះចង់សួរសំណួរបន្ថែមអត់ទេស្រីស្រីក៏បានអីមកសំណួរដែរស្រីស្រីបានប្រុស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 អើមានសំណួរហើយអីទៅមិនដឹងឡើយចង់ហើយមួយទៀតហើយចុះមួយទៀតចា
ញុំក៏ដែរក្រុមថែបង្គន់ទីកូនម្ចាស់ខ្ញុំកណាឈ្មោះសុយអឌីមានសំណួរថាចង់សួរថាតើយើងគួរធ្វើយ៉ាងម៉េចដើម្បីពង្រឹងផ្លូវចិត្តយើងឲ្យរឹងមាំកុំឲ្យឆាប់ប៉ះពាល់អារម្មណ៍ពេកដែលទៅកាន់បាក់អរំពីសម្ដែងអ្នកដតីឬក៏ទង្វើគេធ្វើមកខាងហើយអាគុំតិចតិចតិចថ្ងៃណាមួយគឺពេញកបិតកាប់បាត់ហើយអានោះវាអាចទៅចឹងណាអញ្ចឹងមានន័យថារៀនហ្វឹកហាត់ពេលគេនិយាយស្ដីមកអីយើងពិចារណាដល់អស់បុគ្គលហ្នឹងដែលនិយាយពាក្យមិនល្អមកយើងផែជាគាត់គ្មានសក្តីល្អក្នុងខ្លួនទេអញ្ចឹងអនុគ្រោះឲ្យគាត់ទៅយើងរៀនហ្វឹកអញ្ចឹងហ្វឹកញយញយញយកន្លះខែទៅមួយឆ្នាំពីរឆ្នាំវាទៅជាទម្លាប់របស់យើងហើយអានោះរឿងសំខាន់មែនទែនណាជួយទប់ស្កាត់ជួយពង្រឹងស្មារតីរបស់យើងឲ្យល្អផងដែរណាហើយក្រៅពីនឹងទៅយើងពិចារណាទៅតាមធម៌អាហ្នឹងក៏ល្អសម្រាប់យើងដែរណាពិចារណាតាមធម៌ហើយជាពិសេសស្ដាប់ធម៌ហ្នឹងឲ្យញយញយទៅយើងនៅឲ្យឆ្ងាយពីមនុស្សដែលយើងមិនចូលចិត្តអត់មកថាជួនកាលចេះជួនកាលអត់មកថាយើងចិត្តបង្ខំចិត្តឲ្យយើងទៅទទួលយកអរិយប័ត្ររបស់មនុស្សណាម្នាក់ឧទាហរណ៍ដូចបងស្អប់មនុស្សម្នាក់ទៀតហើយបើឃើញមនុស្សម្នាក់ហ្នឹងអារម្មណ៍យើងមិនល្អទេចំណុចដំបូងយើងត្រូវហ្វឹកហាត់ជាមួយនឹងការជួបនៅនឹងហើយឲ្យទទួលយកនៅនឹងបានតែបើក្នុងករណីទទួលយកអត់បានទេយើងជៀសវាងល្អដែរវាអាចកាត់បន្ថយដែរណាបើយើងស្អប់របស់មួយយើងដើរឆ្ងាយពីរបស់នឹងកុំឲ្យឃើញរបស់នឹងយើងសប្បាយចិត្តអញ្ចឹងអានឹងក៏ជាវិធីដោះបន្ទុកដែរហើយចំណុចមួយទៀតយើងរកទីប្រឹក្សាបើយើងមានផ្លូវចិត្តអីមិនសប្បាយចិត្តឬយើងមានទុកកង្វល់អីយើងជៀសរៀមរកនរណាគេដែលអាចផ្ដល់ប្រឹក្សាយើងបានមិត្តភ័ក្តិក៏ដោយណាក៏ដោយប៉ុន្តែមិត្តភ័ក្តិខ្លះដល់ពេលយើងទៅនិយាយជាមួយគាត់មែនទេគាត់និយាយលេងជាមួយយើងតោឲ្យពិបាកពេកទៅចងកឲ្យងាប់បណ្ដោយណាហើយជួនកាលយើងទៅយកអានឹងមកធ្វើជាការអនុវត្តមែនទេតោះតាមមិត្តភ័ក្តិបណ្ដោយប្រយុទ្ធបណ្ដោយអត់បានទេអញ្ចឹងយើងរកមើលនរណាដែលមានចំណេះដឹងជាដឹកគុណក៏ដោយជាគ្រូក៏ដោយលោកគ្រូខ្ញុំមានបញ្ហាអញ្ចេះដឹកគុណមានបងប្អូនម្នាក់គាត់វ័យប៉ិនបងប្អូនអ្នកគ្នាគាត់ទៅរៀននៅសាលារៀនហើយគាត់ប្រហែលជាមានទំនាក់ទំនងជាមួយនឹងបងប្អូនប្រុសម្នាក់បងប្រុសហ្នឹងគឺដាក់សម្ពាធផ្លូវចិត្តដល់គាត់អញ្ចឹងដល់ពេលគាត់មានបញ្ហាវិបត្តិហ្នឹងគាត់មកផ្ទះគាត់អត់និយាយប្រាប់ប៉ាម៉ាក់របស់គាត់ទេប៉ុន្តែគាត់ចូលមកដល់ផ្ទះគឺគាត់បិទទ្វារចូលបន្ទប់បិទទ្វារគ្រប់ហើយអត់ទៅនិយាយស្ដីមួយណាទេវល់ខែវល់ឆ្នាំឪពុកម្ដាយសង្ស័យខ្លាំងពេកប្រហែលជាគាត់មានវិបត្តិផ្លូវចិត្តសួរគាត់ក៏គាត់ប្រាប់ទាំងអស់ក្រោយមកគាត់នាំគាត់ហ្នឹងទៅជួបអ្នកដែលដោះស្រាយបញ្ហាវិបត្តិផ្លូវចិត្តហ្នឹងអ្នកបាត់ផ្លូវចិត្តហ្នឹងគឺមានបច្ចេកទេសគេសួរចុះសួរឡើងហើយគាត់ឲ្យយោបល់គាត់ទៅហើយចុងក្រោយគាត់ក៏និយាយរឿងការពិតចេញមកគេប្រាប់ឲ្យធ្វើតាមគេទៅគាត់ដោះបន្ទុកបានក្រោយមកគាត់ក៏បដូរអរិយាប័ត្រនោះវិញឥឡូវហ្នឹងគាត់មកជាមនុស្សធម្មតាវិញហើយបើសិនបើគាត់មិនរកអ្នកទីប្រឹក្សាល្អទេអាហ្នឹងជាគ្រោះថ្នាក់បើគាត់អាចធ្វើឲ្យគាត់នឹងធ្លាក់ចូលទៅក្នុងផ្លូវអាក្រក់តែម្ដងអញ្ចឹងក៏អ្នកប្រឹក្សាហ្នឹងគួរទៅរកដែរណាបងមើលមិត្តភ័ក្តិណាដែលចិត្តដាច់កុំទៅបៀតឫសោះហើយជួនជួនមិត្តភ័ក្តិហ្នឹងទៅសួរអីឲ្យដោះស្រាយបញ្ហាផ្លូវចិត្តហ្នឹងបញ្ជូនយើងតាហើយយើងធ្វើតាមគាត់ទៅបដោយបងហ្នឹងតែគុនឆ្លើយខ្លីប៉ុណ្្នឹងចឹងណាប៉ិនតាមពិតសំនួរបងអូនហ្នឹងក៏ដូចគាត់បានឆ្លើយបងប្អូនមុនមករួមសរុបគ្នាទាំងអស់ហ្នឹងឯងអរគុណច្រើនបងហើយសូមផ្ដាំបន្តិចចឹងណាទៅជាងហ្នឹងហើយសូមផ្ដាំបន្តិចបងអឺបើស្រឡាញ់ខ្លួនឯងប្រឹងរៀនឲ្យជាប់បដប់រៀនឲ្យជាប់បរិញ្ញាបត្រតន់នៅមានម៉ាក់ប៉ាជួយលុយពុកម៉ាក់ប៉ាក៏មិនប្រកាសថាគាត់នឹងត្រូវមានលុយជួយយើងរហូតដែរហើយទី2បងអូនត្រូវរៀនស្ម័គ្រចិត្តធ្វើការងារសង្គមអានឹងជួយឲ្យបងអូនឆាប់បានស្គាល់សង្គមច្បាស់មកនៅពេលដែលបងអូនចូលប្រឡូកការងារងាយស្រួលបណ្ដោយអញ្ចឹងទី1រៀននៅសាលារៀនតន់មានឱកាសរៀនមានអ្នកជួយលុយយើងរៀនទី2ចូលប្រឡូកការងារសង្គមការងារស្ម័គ្រចិត្តអត់បានលុយស្អីស្អីក៏ដោយចូលទៅបន្ទាប់មកបងអូននឹងមាន credit ជាមួយនឹងការចូលហ្នឹងពេលដែលបងអូនទៅសម្ភាសការងារធំៗកន្លែងណាមួយបងអូនធ្លាប់បានប្រឡូកការងារទាំងអស់ហ្នឹងអានឹងជា credit មួយជួយបងអូនខ្លាំងមែនទែនបងបន្ថែមទៅលើអាចំណេះដឹងដែលបងអូនមានហើយចំណុចទី3រក្សាភាពស្មោះត្រង់
កតញ្ញូណានៅក្នុងខ្លួនកតញ្ញូស្មោះត្រង់ហើយមានសិលធម៌សុជីវធម៌ឲ្យល្អបងអូនទៅកន្លែងណាក៏បងអូនថ្លៃធ្នូដែរដូចគុណប្រៀបធៀបមនុស្ស2នាក់នៅក្នុងភូមិបងអូនតើមើលណាមនុស្ស2នាក់អាយុ70ដូចគ្នាម្នាក់ទៀតផឹកស្រាដើរលេងអត់ចូលវត្តម្នាក់ទៀតមានសិលធម៌សុជីវធម៌ល្អចូលវត្តចូលវត្តដឹកនាំគេធ្វើបុណ្យធ្វើទានក្នុង2នាក់ហ្នឹងអ្នកណាថ្លៃធ្នូជាងអ្នកណាថ្លៃធ្នូជាងអ្នកដើរផឹកស៊ីឡេឡូឬក៏អ្នកចូលវត្តចូលវាដឹងខុសដឹងត្រូវណាអ្នកចូលវត្តចូលវាដឹងខុសដឹងត្រូវជាងពីប៉ុណ្ណឹងយើងអាចប្រៀបធៀបបានថាមនុស្សម្នាក់មានគុណធម៌តែមនុស្សម្នាក់ទៀតអត់មានគុណធម៌ទេបងដូចគ្នាបងរៀនចប់ថ្នាក់ទី12ដូចគ្នាប៉ុន្តែម្នាក់ទៀតដើរប្រហោះតែម៉ូតូណាកិច្ចទៅសាលារៀនចែកគប់មិត្តអាក្រក់ជក់ថ្នាំញៀនទៅតែម្នាក់ទៀតគេខំប្រឹងរៀនទៅមានចំណេះដឹងទៅធ្វើការងារស្ម័គ្រចិត្តជួយសង្គមអនាគតផោះមនុស្សពីរនាក់ហ្នឹងក៏ផ្សេងគ្នាដែរគុណតម្លៃផោះពីរនាក់ហ្នឹងក៏ផ្សេងគ្នាដែរបងសាក់ពីរនាក់ហ្នឹងទៅចូលផ្ទះគេពេលដែលចេញមកវិញម្នាក់ដែលខូចដែលធ្លាប់មានដៃមានជើងចូលផ្ទះគេគាត់តែចេញពីផ្ទះគេមកវិញគេចាប់ដើមត្រួតពិនិត្យបើអីវ៉ាន់គេបាត់អីខ្លះតែបងប្អូនដែលជាមនុស្សល្អមនុស្សមានអត្តចរិតល្អគាត់ចូលផ្ទះគេភ្លាមបងប្អូនមកអង្គុយកន្លែងនេះញ៉ាំទឹកអត់ត្រូវការញ៉ាំអីអត់ញ៉ាំបាយជាមួយគ្នាខ្ញុំដាំបាយឆ្អិនឆ្អិនឥឡូវហើយហ្នឹងហើយយើងធ្វើអាក្រក់វិញទៅចូលផ្ទះគេគេថាខ្ញុំនៅចង់បាយនឹងអីអត់ទេបាយដាំទៅត្រូវទៅគ្រួសារខ្ញុំអាហ្នឹងខុសគ្នាណាបងតម្លៃខុសគ្នាណាកុំថាយើងរៀនចេះដឹងហើយគុណធម៌យើងអត់មានតម្លៃយើងមានស្មារតីអត់ទេបងអ្នកខ្លះរៀនខ្ពស់ចេះប្រកែហ្មងប៉ុន្តែតម្លៃគុណធម៌របស់គាត់ទាបអញ្ចឹងគាត់ក៏ credit ទាបដែរអានេះសំខាន់មែនទែនអញ្ចឹងជូនពរឲ្យបងអូនជោគជ័យទាំងអស់គ្នាណាណាយ៉ាងអរប្រគុណអង្គគ្រូសាធិថ្មីហើយបងប្អូនយើងអញ្ចឹងណាសំណួរណាណាបើបដ ாய் ឲ្យសួរដល់ម៉ោង 2:10 យប់មិនតាន់អស់ទេបើចូលទៅក្នុងថ្នាក់មួយម៉ោងទល់មួយម៉ោងតែបានរៀនមេរៀនសួរសំណួរហ្នឹងគេប៉ុន្តែឥឡូវហើយបាយពេកសំណួរអត់ចេញនៅបើហូបបាយហើយទីគុនជឿថាប្រហែលជាមានសំណួរច្រើនតែនិយាយមើលទៅមុខដូចអដេញណែចូលរួមបនសອບចឹងងួតហ្នឹងហើយដូចសំណួរចាស់ទុំហ្នឹងសំណួរចាស់ទុំអត់ដងសំណួរស្នេហាទៅមិនខ្វល់ស្រឡាញ់គេម្នាក់ឯងទីគុនចង់ឆ្លើយចឹងដែរអត់មានណាសួរសោះហ្នឹងហើយសំណួរអត់ទេសតែចាស់ទុំចឹងយើងកម្មវិធីទីពីរបស់យើងក៏សន្មតថាបញ្ចប់ប៉ុណ្ណេះហើយយើងចេញពីនេះទៅបងប្អូនយើងតម្រង់ជួរតទៅឲ្យបងប្រធានកម្មវិធីគាត់នាំយើងដល់ទីស្គាល់បរិញ្ញឲ្យចេះឆ្វាយគុំតិចមុននឹងឆ្វាយគុំលេណាឥឡូវក្រោកឈរលុតជង្គង់ទាំងអស់គ្នាលុតជង្គង់ទាំងអស់គ្នាហើយលើកដៃប្រណម្យទាំងអស់គ្នាណាយើងមាន3ចង្វាក់ណាអានេះគេហៅថាប្រណម្យបន្ទាប់មកអោនកាយពេលតែអោនកាយអោនក្បាលបន្តិចមកដៃឡើងមកលើចេះណាបងនេះអានេះប្រណម្យអោនកាយប្រណមអន់កាយទៅហើយបានក្រាតផ្សាយអង្គមពេលក្រាតផ្សាយអង្គមដៃរបស់យើងរៀបនៅនឹងបាតចេះហើយយកក្បាលយើងមកដាក់លើនេះយកក្បាលរបស់យើងមកដាក់លើដៃបាតដៃរបស់យើងនេះណាដៃរបស់យើងណាប្រណមអន់កាយផ្សាយអង្គមក្រាតចេះមកយកក្បាលរបស់យើងដាក់ឲ្យជាប់នឹងដៃយើងតែម្ដងព្រោះហើយបានក្រោកមកវិញណាអូខេឥឡូវធ្វើទាំងអស់នេះណាអស់ប្រណមខ្នងឲ្យត្រង់ទាំងអស់នេះត្រង់ឲ្យត្រង់ទាំងអស់នេះឲ្យត្រង់តលាក់ក្រោមបន្តិចណាកុំឲ្យបាំងច្រមុះចេះណាតលាក់មកក្រោមបន្តិចនេះប្រណមប៉ុណ្ណឹងណាធ្លាប់ឃើញទេប្រណមនៅលើចេះដីទេបងតោះឃើញហ៎ដែលលុតជង្គង់សាភះឃើញគេសាភះប៉ណ្ណេះហ្នឹងហើយតិចទៀតយកបងអូនទៅដាក់លើចែកដីដែរណែអរប្រណមអោនកាយស្វាយបង្គំក្រាបគេក្រាបកុំតង់ក្រោកកុំតង់ក្រោកក្រាបដៃដាក់រៀបដៃដាក់រៀបហើយយកក្បាលដាក់ពីលើដៃហ្នឹងយកក្បាលដាក់ពីលើដៃណែហើយចាំថាតាមតិចគុណណាពុទ្ធាំងសរណង្គកេឆាមីអះក្រោកអះប្រណមអោនកាយថ្វាយបង្គំក្រាបធម្មាំង
សរណាំងកេឆាមីអះក្រោប្រណមអនកាយថ្វាយបង្គំក្រាបទាំងអស់គ្នាសង្ឃាំងសរណាំងកេឆាមីអះក្រោទាំងអស់គ្នាចេះនៅចេះថ្វាយបង្គំនៅហ្នឹងហើយទៅចូលវត្តចូលអីចឹងថ្វាយបង្គំរហូតចឹងណាតិចទៅតាមផ្លូវទៅថ្វាយបង្គំចឹងរហូតជាប់បាត់ហើយហ្នឹងហើយអូខេគាត់បែនបងចប់ហ្នឹងចាអត់ចាយសិភៅពិសេសយើងចឹងជួយយកមកចឹងចាយបងជួយតែសិភៅបងបងចាយទៅបងយើងមានជួយសិភៅមួយទុកអនុស្សាវរីយ៍ខ្ញុំប៉ូលីសជួយយកចំណៃត្រីទៅដាក់នៅបន្តិចហើយសឹមត្រឡប់មកនេះវិញជួយយួរនេះតិចអឺគ្រូជួយចាយទៅបាទបាទនេះយើងចាំថតជុំគ្នាកន្លែងនេះមួយមកជុំចេះអង្គុយវិមុខខ្លាយខ្លាំងមកបោះអាចប្រអស់លើចាក់ទៅចូលបានអត់តន់អស់ទៀតយូរហើយបោះថ្មីទៀតតែឥឡូវហើយហើយបងឥឡូវបងប្រុសៗមកមុនបងប្រុសៗយើងមកលុតជង្គង់ចិត្តជុំវិញព្រះអង្គគ្រូហើយបងស្រីស្រីយើងឈរពីក្រោយបងអរឯងបងប្រកបឈរពីក្រោយវិញឯងបងតែតែអង្គុយវិមុខតើបងបងប្រកបឲ្យលំប៉ះនេះបងមកនេះមកមកមានបងណាមកអង្គទៀតមកបងធម្មីមកមកបងឯងគ្រូដឹកនាំឯងមកគង់លេងឯងមកគ្រូទៅជាងសិស្សទៀតបងប្រកខាងក្រោយគុនស្រីស្រីគុនគុនគុនគាត់ជើងនៅខាងមុខនេះបងបងនៅខាងមុខនេះចុះបងនៅខាងមុខមានអង្គុយរៀបធម្មតាមកអង្គុយរៀបអង្គុយបរិយ័តនេះទៅបងងាយលុបវៃហេហេងាយ